ដឹកនាំកម្លាំងកងកម្លាំងចេញល្បាតអញ្ចឹងណាដែលមានផ្ទះចិត្តនឹងមានពូនកូនឲ្យគាត់ទៅសម្រានទៅសម្រានផ្ទះចុះគាត់ទៅអស់នៅសោខ្ញុំម្នាក់ឯងហ្នឹងហើយខ្ញុំទៅពួកសោទៀតអាបន្ទប់ខ្ញុំហ្នឹងលក់មក5ហើយយើងគិតទៅប្រហែលមក210យប់លុយសោខ្ញុំដូចភ្ញាក់កញ្ញាងមកភ្ញាក់យើងដឹងខ្លួនណាភ្ញាក់កញ្ញាងសោខេងមនុស្សស្រីនៅអង្គុយចុងជើងខ្ញុំនៅក្រៅមុខណាខ្ញុំដាក់ទាំងហាល2ទៅចេះអង្គុយនៅឯទាំងហាលពាក់អាវទ្រូចេកទម្លាក់សក់ដូចវិញអញ្ចឹងចាអង្គុយចំហៀងចេះហ៎ហើយមកដឹងអីស្មានហ្នឹងមិនប្រហែលជាខ្ញុំភ្លេចបិទទ្វារបានគេហៅអត់លឺបានគេចូលមកអង្គុយចុងជើងហ្នឹងបាទពោះចេះនៅកន្លែងពោះខ្ញុំជួនកាលស្មានណាក៏មានមនុស្សទៅប្រដឹងដែរកើតហេតុជួនកាលអ្នកខ្លះប្តីផឹកស៊ីអីអញ្ចឹងអាចឆ្លោះគ្នាទៅអញ្ចឹងរត់មកប្តឹងអីគ្មានដឹងថាពេលយប់ពេលម៉ោងណាទេត្រូវឲ្យតែមានរឿងគាត់មកប្តឹងពីព្រោះយើងនៅខាងក្រៅមិនមានតុកមានអីសម្រាប់សរសេរអីគាត់មានរឿងហេតុអីចឹងណាដល់ពេលខ្ញុំពាក់អាវអីហើយនេះសាខ្ញុំដើរចេញមកដល់អាទ្វារបន្ទប់ខ្ញុំនេះចាសោះមកដល់ហាទ្វារតពួកសោហើយចូលតាមហើយចាប់ផ្ដើមព្រឺក្បាលប៉ុនចង្អេរហ្មងចាំមើលខ្ញុំសុំនេះមានរបស់បាទចាគាត់យកមកដើម្បីយើងសាក់មើលទាំងអស់គ្នាដាក់ពីលើរូតថតហ្នឹងទៅដាក់យូរទៅវានឹងធ្វើចលនាឯងបើអាហ្នឹងនឹងមនុស្សរស់ចឹងគឺវាតតឹងចឹងណាបាទប៉ុន្តែបើសិនជាឧទោថារូតថតហ្នឹងមនុស្សស្លាប់វាចាញ់ជាចេះវាយល់ចេះវិញបដោយពីក្បាលមកជើងតែបើបដោយអូនៅយកខ្លាំងហើយបាទស្លាប់អានឹងជួយគាត់ខ្ញុំចែកម្លែកឧទោមានបងប្អូនខ្លះតែគាត់មានអូនយករឿងខ្មោចលេខ1ខ្ញុំខ្លាចបាទស្ដាច់ខ្លាចមកប៉ុន្តែមេរបស់ខ្ញុំគាត់ប្រើខ្ញុំទៅចំតាអាកន្លែងខ្មោចនឹងប្រើខ្លាចណាស់ប្រើណាស់មកអុយលើក្រែដូចខ្ញុំអញ្ចឹងកុំចេះតគាត់លោកផ្លាញ់ទៅនៅលើធ្នំចំប៉ោះដល់លោកធ្នំអញ្ចឹងលើសក់ខ្ញុំហោមនុស្សអង្គុយអញ្ចឹងលោតទៅមកលោកផ្លាញ់ទៅអសក់ឡើងតាយសោះខ្ញុំក៏លេខទៅឃើញនឹកស្រីដើរចុះពីលើដើមនោះគឺសបល បាទសូមអនុញ្ញាតគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមជំនួសក្នុងកម្មវិធីរាត្រីរន្ធត់បាទចា៎នេះខ្ញុំនៅនវិនបានវិលមកជួបអារម្មណ៍ពុកម៉ែបងប្អូនសាជាថ្មីវិញហើយក្នុងកម្មវិធីរាត្រីរន្ធត់នៃសប្តាហ៍នេះផងដែរចា៎ក្នុងសប្តាហ៍នេះឃើញថាមិនសូវជាឯកាឯកោដូចវគ្គមុនណាណាវិញប្រហែលខែខានចូលរួមនិយាយចូលឆ្នាំហ្មងចូលឆ្នាំណែចាដូចជាមិនយូរ7 8ខែមុនទេលេតំណឹងថាលះហៀងទៅការប្តីនៅថៃហ្នឹងអត់ទេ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 ចាខ្ញុំមានខាងអត់ទេខ្ញុំទៅរស់ស៊ីនៅប្រទេសថៃចាបាទអញ្ចឹងសូមផ្ញើសេចក្តីនឹករលឹកជំនួសណាវិញផងទៅកាន់ពុកម៉ែបងប្អូននៅសានតែមួយរយៈនេះគាត់មកមានកិច្ចការងារទាំងក្នុងប្រទេសនិងក្រៅប្រទេសគាត់រស់ស៊ីនៅស្រុកខ្មែរយើងផងគាត់រស់ស៊ីនៅស្រុកក្រៅផងអញ្ចឹងក៏សូមផ្ញើ
សេចក្តីនឹករលឹកជំនួសគាត់ព្រោះគាត់មិនសូវបាននិយាយទេបើបាននិយាយវិញខ្ញុំនិយាយអត់ឈ្នះអញ្ចឹងខ្ញុំសូមនិយាយទៅនឹងជំនួសគាត់បាទអញ្ចឹងយើងងាកចូលក្នុងកម្មវិធីយើងវិញនៅវិញក្នុងសប្តាហ៍នេះឃើញថាយើងក៏មានភ្ញៀវកិត្តិយសពិសេសមួយរូបទៀតផងដែរដែលគាត់មានសាច់រឿងហើយគាត់បានជួបនៅរឿងរ៉ាវផ្ទាល់ខ្លួនគាត់ចង់ចែករំលែកតាមរយៈកម្មវិធីយើងណាបាទប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សារំលឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងគ្លៀមបាត់បោគេហាក់ថានគ្លៀមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងខ្លោះក្រិចស្បែកស្រពន់រមូលសាច់ដុំចុករសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខជាចង្កេះជាក្បាលជង្គង់សត្វអតិចឬខំជីដើមរ៉ាម៉ាឌីកាលីប្រិតកោម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដែកជាការពៀនអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពៀនបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដែកជាសកម្មរមណីយកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទជម្រាបសួរបងបាទជម្រាបសួរលោកជំនួយចាជម្រាបសួរលោកពូបាទជម្រាបសួរវិញបាទបងជើញពីខាងណាវិញដែរអឺខ្ញុំមកពីខាងបឹងជប៉ុនយើងនេះអូនៅចិត្តយើងនេះបាទហ្នឹងហើយនៅនឹងទេបាទសូមស្គាល់ឈ្មោះបងបាទខ្ញុំឈ្មោះកេតណៃបាទកេតណៃណាបាទកេតណៃបាទធ្វើកិច្ចការងារឬក៏ប្រកបមុខរបរឯដែរអឺសុខថ្ងៃពីមុនមកខ្ញុំជាមន្ត្រីនគរបាលប៉ុន្តែពេលនេះខ្ញុំចូលនិវត្តន៍ហើយតាំងពីឆ្នាំ2021បាទមន្ត្រីនគរបាលបាទខ្ញុំហ្នឹងហើយខាងចរាចរណ៍ឬអឺខ្ញុំចូលនិវត្តន៍នេះខ្ញុំជានាយប៉ុស្តិ៍នគរបាលរដ្ឋបាលលាវីសអបាទបាទខ្ញុំស្មានថាខាងចរាចរណ៍ឯងអានសួរនិយាយអត់ទេខ្ញុំនៅប៉ុស្តិ៍រដ្ឋបាលឯងព្រោះធ្លាប់ចាប់ខ្ញុំអត់មួហ្នឹងអត់មានជំនាញខាងហ្នឹងបាទមកកាលហ្នឹងយើងខុសដែរគាត់ចាប់សួរនោះពេលឡាក៏អស់លុយកាក់ពេលឡាក៏អត់ចឹងណាគាត់ណែនាំចឹងមិនមែនខាងនងទេបងណាបាទខ្ញុំខាងផ្នែកប៉ុស្តិ៍រដ្ឋបាលបាទចឹងក៏លើថាបងមានសាច់រឿងចង់ចែកម្លែកតាមរយៈកម្មវិធីខ្ញុំដែរណាបាទពាក់ព័ន្ធទៅនឹងអីដែរបងអឺជាដំបូងខ្ញុំសូមជម្រាបសួរដល់ទស្សនិកជនក៏ដូចជាបងប្អូននៅកំពុងតែទស្សនាក្នុងកម្មវិធីរាត្រីរន្ធត់នេះបាទបាទហើយនេះជាខ្ញុំចង់មកចែករំលែកនេះគឺជាការមួយដែលខ្ញុំធ្លាប់ជួបប្រទះរឿងពិតដែលយើងជួបខ្លួនយើងណាដូចខ្ញុំផ្ទាល់អញ្ចឹងហើយថ្ងៃនេះខ្ញុំចង់ខ្មោចឬក៏យ៉ាងម៉េចនិយាយពីរឿងថាព្រាយហ៎ព្រាយហ្នឹងហើយព្រាយព្រាយវាអត់ខ្លាចបលិសហ្នឹងកាលនោះនៅឆ្នាំ93បាទបាទខ្ញុំជាមួយមិត្តភ័ក្តិដែលនៅក្នុងស្រុកដែលខ្ញុំចុះទៅធ្វើការនៅឃុំមួយអញ្ចឹងឃុំហ្នឹងថាប្រាប់ចុះថានៅឃុំព្រែកឫស្សីបាទ
ត្រីពិសេសតែខ្មៅយើងនេះបងនៅខាងលវិអាយអូបាទនឹងហើយកាលនោះចំនួននោះទឹកអឺលិចទឹកឡើងហើយកំឡុងទឹកឡើងមកហើយជាខែ9ខែ10អញ្ចឹងគាត់ក៏បួលខ្ញុំជីទូកបាទជីទូកគាត់អ្នករខាងនេសាទនឹងជីទូកទូកគាត់ធំដែរបាទហើយក៏ធ្វើដំណើរទៅពេលធ្វើដំណើរនឹងគឺគាត់មានមនុស្សស្រី3នាក់ចរូន1គាត់1និងស្រី2នាក់នៅស្រុកនឹងខ្ញុំម្នាក់ដែលខ្ញុំនឹងអង្គុយក្បាលទូកគាត់អ្នកបើកបាទធ្វើដំណើរនឹងគឺធ្វើដំណើរគាត់ថាងទៅលេងផ្ទះមិត្តភក្តិរបស់គាត់ដែលធ្វើបលិសដែរអញ្ចឹងហើយយើងវាព្រំប្រទល់ដោយតាទលេតូចអញ្ចឹងអឺព្រំទួលពីវែងយើងខាងខាត់កដាលបាទអញ្ចឹងធ្វើដំណើរទៅយើងថាធ្វើដំណើរពេលមុនធ្វើដំណើរនាំគ្នាទៅទិញស្ករគ្រាប់ខ្ញុំទិញស្ករគ្រាប់ចំនួននោះស្ករគ្រាប់អារៀងមូលមូល10ដូចជាមរៀលអញ្ចឹង10គ្រាប់ទិញ2ស្បោង3ស្បោងដាក់លើទូកនោះក៏ធ្វើដំណើរទៅហូបលើទូកនោះហើយដល់ពាក់កដាលផ្លូវចិត្តដល់ចំណុចដែលភូមិច្រាំងតឹងឃុំព្រែងផ្ទះនោះចិត្តចូលច្រាំងក៏នាំយកស្ករគ្រាប់គប់គ្នាលេងអញ្ចឹងយើងជិះលើទូកគប់គ្នាលេងអញ្ចឹងហើយក៏ហើយទៅដាក់ស្ករគ្រាប់ចោលក៏ឡើងទៅអង្គុយលេងនៅផ្ទះបងគាត់អនុពុកនៅនឹងផ្ទះគាត់ចិត្តសាលាឃុំប៉ុន្តែសាលាឃុំហ្នឹងវាដូចជាចាស់ធ្វើយូរហើយវារៀងមានក្ដៀមានអីពូនឡើងបាទមិនមែនសាលាឃុំយើងឥឡូវធ្វើតាំងពីសម័យរដ្ឋកម្ពុជាអញ្ចឹងគួយលេងអីចឹងទៅសັບតាប្រហែលជាម៉ោងល្បាក់កោងព្រៃអានេះល្ងាចនេះម៉ោងថ្ងៃរសៀលបាទថ្ងៃរសៀលកោងព្រៃយើងថាម៉ោង5ម៉ោងអីចឹងល្ងាចហើយចាប្រលប់លប់ហើយចូលប្រលប់5ជាង6សັບម្នាក់ដែលទៅជាមួយស្រីគាត់ថាល្ងឹតមុខហ៎ដល់ល្ងឹតមុខសល់ល្ងឹតមុខសល់គាត់ដួលទៅអាសក់នោះបាច់ឡើងចឹងគោកនាំគ្នាតកងគាត់លើកយកមកដាក់លើផ្ទះបងមុនបងទៅអង្គុយនៅអាមុខសាលាឃុំណាបាទយកមកដាក់លើផ្ទះលើផ្ទះស្ទាបទៅអត់មានដង្ហើមនេះបាត់បាទបាត់ដង្ហើមអីមិនទេស្ទាបទៅអត់មានជីបចរណាសាបងគាត់ថាអេអេមានណាទេមានកាហេងចូលនិយាយចឹងហើយខ្ញុំក៏មិនដឹងដែរហើយកាហេងពីណាកាហេងបានន័យថាឈ្មោះព្រាយហ្នឹងគាត់និយាយចឹងណាគាត់ថាមានណាមានកាហេងសក់គាត់យកភ្លើងមនុស្សដេកចឹងគាត់បាញ់ហ៊ុំបាញ់លើក្បាលមនុស្សបាញ់ទៅដីហ្នឹងបាញ់ជុំទៅដីហ្នឹងហ្នឹងអ្នកស្លប់សក់ងើបឡើងអង្គុយដូចខ្ញុំមកចង្អុលបាញ់ចឹងនេះចង្អុលមកបាទនេះអាចចម្រើននិយាយចឹងមកតែពីមុនមកគាត់ហៅអាចចម្រើនអឺអ្នកដែលនិយាយចង្អុលគាត់មិនដែរស្គាល់អ្នកហ្នឹងផងគាត់មិនដែរមកភូមិហ្នឹងផងអីផងហ្នឹងគាត់ខ្សែសោះគាត់ស្គាល់ភូមិហ្នឹងផងចង្អុលមកចឹងអញពេលទៅសមរភូមិហើយផ្ដាំអញឲ្យមើលកូនមើលប្រពន្ធអញ្ចឹងគាត់និយាយអានេះយើងខ្ញុំនៅហេតុការណ៍នោះស្ដាប់ហើយអាចដឹងណាអាចដឹងខ្លួនណាពេលអាចទៅអង្គុយផឹកស៊ីដំកង់អញ្ចឹងបាទឃើញអញច្រើនអាចផ្ដួលសពពេលនោះគេឈប់បេមកដឹងមកលបុះគេហើយអាចត្រូវហើយអាចដឹងអញទៅជួយឲ្យដល់បាត់ដបងឲ្យខ្ញុំមានតែដឹងដល់លេងសោះគាត់អីយកក៏ភ្លើងទុកទៅគាត់ថាគាត់ត្រូវមិនរឿងត្រូវចាបាទគាត់ថាត្រូវមិនដល់ពេលអញ្ចឹងខ្ញុំថាគិតមិនធ្វើមិនឲ្យព្រៃនឹងចាញ់ពីក្នុងខ្លួនណាបាទបាទឲ្យមនុស្សផ្អើលអ្នកស្រុកទៅយក
ចាអញ្ចឹងគេថាព្រះនឹងព្រះចិត្តល្អដែរត្រូវលោកពូព្រោះគាត់ស្របជួយមេតបអញ្ចឹងគាត់ចិត្តល្អដែរហ្នឹងស្របជួយបងហ្នឹងដែលគាត់ទៅសមរភូមិពេលគេបញ្ជូនគាត់ទៅហ្នឹងបាទហើយដល់ពេលអញ្ចឹងទៅសោះខ្ញុំទៅរកគ្រូនៅខាងភូមិព្រៃផ្គំហ្នឹងយកមកដល់មិនតាន់បានឡើងលើផ្ទះហ្នឹងនៅទួលសង្គួយពេលភ្នើណាឯងបាច់ឡើងមកឯងធ្វើអីអញកើតទេចឹងគ្រូនឹងប្រងឡើងទៅប្រងឡើងមកដើម្បីដោះធ្វើមិនឲ្យព្រៀងចាញ់ចាដល់អញ្ចឹងគ្រូអត់ហ៊ានឡើងអត់ហ៊ានឡើងសោះខ្ញុំតាំងទៅរកណាទៀតខ្ញុំជួលគេអ្នកស្រុកហ្នឹងបើកទូកគេថាគ្រូនៅខាងព្រៃទៀតចាយើងអាចនិយាយចរចាជាមួយនឹងព្រីដែលគាត់ចូលនឹងបានថាធ្វើមិនចាព្រីគិតថាខឹងណាស់ខឹងណាស់ខឹងថាខឹងថាមូលហេតុអីចេះខឹងណាស់មិនតាន់និយាយទេដល់ពេលអញ្ចឹងទៅយកគ្រូមួយទៀតមកដល់គាត់មកដល់មុខកម្មចនាសោះគាត់និយាយថាលោកអឺកុំធ្វើបាបខ្ញុំណាខ្ញុំតាំងឲ្យលោកឯងខ្លាំងជាងខ្ញុំហើយព្រីហ្នឹងឯងព្រីនិយាយនេះសម័យអ្នកចូលរូបនិយាយចឹងឲ្យពេនភ្នែនធ្លាក់សក់ឡើងឡងគ្រឿងរឿងឲ្យខ្ញុំចេះតែព្រឺព្រឺព្រឺចុះយប់ទៅអាមេចចេះភ្លៀងមកស្រិចស្រិចស្រិចចាឥឡូវមកដល់គ្រូអង្គុយចឹងម្នាក់ដែលចូលនោះព្រីចូលអង្គុយពេនភ្នែនខ្ញុំសុំពេនភ្នែនពេនដាក់គ្នាចឹងហើយសាប់គ្រូថាហេតុអីបានមកចូលចឹងចូលដោយសារអឺវានាំគ្នាហូបស្ករក្របកូនខ្ញុំឈរនៅមាត់ច្រាំងនោះយំឃ្លាននេះឃ្លានហើយវានាំគ្នាគប់គ្នាស៊ីអស់គប់គ្នាចឹងបានខ្ញុំខឹងកូនខ្ញុំវាអត់ដេកអត់ពូនទេវាយំឃ្លានស្ករក្របនឹងបានខ្ញុំមកចូលរូបនឹងអាខ្ញុំតែឃើញអូយើងអានេះអត់នេះនៅក្បែរគ្នាទៅជាមួយកេះគ្នាអូចឹងមែនយើងគប់គ្នាលេងស្បាយហូបស្ករក្រអស់ហើយលេងកូនឯងយំនៅមាត់ច្រាំងវាអត់ឲ្យស៊ីបាទនិយាយចឹងគ្រូថាឥឡូវធ្វើម៉េចអីអត់មានធ្វើម៉េចទេលេងសល់ពេលឲ្យនិយាយវាកើនម៉ោងរហូតដល់ម៉ោង10កន្លះអីចឹងមេឃភ្លៀងមកមេឃល្ងឹតហើយអាភ្នែកទូខ្វាក់ខ្វាក់លេងសល់ចង្អុលមុខខ្ញុំហ្មងមានអ្នកដែរចូលបាទនេះឲ្យអាខ្មៅនេះយកស្ករក្រទៅដាក់ក្រមដើមខ្វាត់ហើយនឹងទឹកមកកៅឲ្យវាយកទៅដាក់បានកាត់ប្រសាសបងតិចអឺម្នាក់ស្រីដែលស្នងរូបនឹងពីមុនមកគាត់ហៅបងថាម៉េចដែរអឺគាត់ហៅបងបងឬហៅពូអីចឹងពូណៃអញ្ចឹងណាតែដល់ពេលហ្នឹងគាត់អត់បានហៅអញ្ចឹងហៅអញ្ចឹងហៅអាខ្មៅនេះនេះអាខ្មៅចង្អុលមកខ្ញុំហ្នឹងបាទឲ្យអាខ្មៅយកស្គរក្របនឹងទឹកមកកៅយកទៅដាក់ក្រមដល់ខ្វាត់ហើយក្រមដល់ខ្វាត់ពីផ្ទះនឹងទៅវាចងាយប្រហែលជា100ម៉ែត្រណាបាទក្រមដល់ស្វត្តមាននៅខោ10យប់ហើយ10កន្លះហើយមេឃប្រងភ្លៀងមកស្រុបស្រុបស្រុបភ្នែកទូលខ្វាក់ខ្វាក់ខ្ញុំក៏អេមិនដាច់ថាធ្វើម៉េចឲ្យចាញ់នោះបាទធ្វើឲ្យចាញ់ខ្ញុំសុកចិត្តថាឲ្យស្គរក្របមកខ្ញុំដាក់ស្គរក្របដៃកាន់ទៅហើយអាដើមខ្វាត់នោះវានៅឆ្ងាយពីផ្ទះនោះប្រហែល100ម៉ែត្រហើយវានៅកន្លែងស្រះទឹកនោះនៅពីក្រោយសាលាឃុំនឹងហ្មងខ្ញុំប្រឹងដើរទៅម្នាក់ឯងថាអត់ឲ្យអាណាទៅឲ្យវាទៅគាត់ដូចខឹងខ្ញុំពីពោះខ្ញុំតែគប់ស្គរគ្រាប់សើខ្ញុំដើរទៅដើរទៅដើរទៅអាភ្នែកគិតបដើអាព្រឺក៏អាខ្ញាក់ខ្ញាក់ទៅដល់តែឯងតែឯងគេឲ្យទៅតែឯងថាបើអាណាទៅជាមួយអញអត់ចាញ់ទេនិយាយចឹងមកបាទហើយលោកពូបានអីប្រចាំផ្លូវមកអូភ្នែកភ្នែកទូលនោះខ្វាក់ចឹងយើងមើលឃើញផ្លូវខ្វាក់ទៅមើលឃើញផ្លូវទៅដល់ដាក់ក្រមដើរខ្វាត់នោះណាអូនអឺម៉ែឲ្យដាក់យកស្គរគ្រាប់មកឲ្យហើយទឹកនេះតិចទៀតម៉ែមកលើឯងដាក់អញ្ចឹងខ្ញុំញ័រដៃបែរមកវិញបាទរត់យកមករត់មកបុកអាអញ្ចឹងអាអញ្ចឹងស្លាឃុំបាទបានវៀងមកវិញវៀងមកវិញម៉េចឯងចាំបាច់ខ្លាចអីអ្ហាបាញ់មើលទៅឯងឃើញខ្លាចហ
ហើយនឹងនិយាយនៅលើផ្ទះណាហើយនិយាយថាអញមើលទៅឃើញឯងឃើញឯងខ្លាចម៉ែតែនិយាយហ្នឹងបងបងឡើងដល់លើផ្ទះខ្ញុំឡើងដល់លើផ្ទះហើយហើយចង្អុលមុខឯងក៏ខ្លាចម៉ែប៉ណ្ណឹងហើយខ្ញុំក៏ព្រឺខ្ញាក់ខ្ញុំថាហើយមិនក៏ដឹងម៉េះហើយមនុស្សដែលនៅឈរហ្នឹងគឺស្គាល់ទាំងអស់ស្គាល់ខ្ញុំឆ្ងល់ថានេះមនុស្សដែលឈរមើលហ្នឹងស្គាល់ណាឈ្មោះអីចឹងនិយាយថាអ្នកដែលស្នងរូបហ្នឹងគាត់ច្អល់ឈ្មោះអ្នកណាហ្នឹងហើយដូចលោកចំណូចឹងស្គាល់លោកចំណូវិញហ្នឹងស្គាល់វិញចឹងទៅព្រីដែលចូលក្នុងរូបហ្នឹងគឺគាត់ជាព្រីដែលកាន់នឹងយូរហើយចាស្គាល់អ្នកនេះស្គាល់នេះស្គាល់អានេះឈ្មោះអីនោះឈ្មោះអីចឹងហ្នឹងហើយស្គាល់ទាំងអស់ខ្ញុំឆ្ងល់ចឹងពូដែលទៅធ្វើសង្គ្រាមហ្នឹងក៏គាត់ទៅជួយដែរដឹងថាឈ្មោះអីហ្នឹងហើយទៅដល់បាត់ដបងហើយខេត្តបាត់ដបងយើងនិយាយថាពីហ្នឹងទៅបាត់ដបងចិត្តណារាប់រយគីឡូចាលពូពេលដែលកើតហេតុកាលពីសម័យហ្នឹងលពូអាយុប្រហែលឆ្នាំដែរអូប្រហែលជាប្រហែលខ្ញុំខ្ទង់30អី30 ឆ្នាំ 39 30អីអានឹងស្មានទេណាខ្ញុំបានដកអាយុដែរហើយថាខ្ទង់ប៉ុណ្ណឹងខ្ញុំនៅរៀងក្មេងដែរណាកាលជំនាន់នោះខ្ញុំខ្លាចដែរបាទពេញខ្លាចនិយាយពីរឿងខ្មោចលេខ1ខ្ញុំខ្លាចបាទស្ដាច់ខ្លាចមកប៉ុន្តែមេរបស់ខ្ញុំគាត់ប្រើខ្ញុំទៅចំតាអាកលៃខ្មោចនឹងប្រើខ្លាចណាស់ប្រើណាស់មកប្រើគាត់ដឹងថាយើងខ្លាចតែខ្ញុំអ្នកណាគេអត់ខ្លាចអត់នេះឯងខ្លាចហ្នឹងងាយព្រើងាយព្រើបាទនឹងឲ្យដល់ពេលអញ្ចឹងខ្ញុំចង់និយាយសង្ខេបតិចថាដល់ពេលនេះគ្រូគាត់ថាឥឡូវប៉ុណ្ណឹងបានហើយធ្វើបាបរូបណាស់ប៉ុន្តែរូបនោះដល់ពេលអត់និយាយខុកដូចថាវិញ្ញាណរុញគ្នាមិនហ៎បាទនឹងឲ្យខុកខហឺធ្វើអញ្ចឹងទេជំនាន់នោះអត់មានទូរស័ព្ទថតទេមានទេបើឆ្នាំឯខ្ទង់93អូណាបាទអត់ទាន់មានអត់ទាន់មានទេបាទទល់9ម៉ាន9ទូរស័ព្ទ6 97អត់មានអាក្បាលត្រែងដៃបាទនៅគៀនស្អីណាស់នៅគៀនពេលនោះគ្រូថាឥឡូវចាញ់ទៅខ្ញុំនឹងឲ្យទឹកផឹកហើយចាញ់ណាប៉ុន្តែម្នាក់នឹងនិយាយថាខ្ញុំចាញ់ប៉ុន្តែសុំកុំឲ្យខ្ញុំចាញ់តាមបាទនិយាយអញ្ចឹងអានឹងខ្ញុំនិយាយតាមខ្ញុំដឹងដែរបាទដល់អញ្ចឹងថានឹងឲ្យចាញ់តាមឡើងលើចុះអញ្ចឹងហុចដៃមកគ្រូយកអំបោះសនចងនឹងចងកជើងហើយគាត់ប្រាប់ថាឲ្យរោមនុស្សចាំអមចាញ់ឡើងយកខ្នោចដាក់ពីក្រោយគាត់ដាក់ខ្នោចពីក្រោយវឹបខ្ញុំទៅអើយលាហើយមនុស្សផឹងទៅសូនមកស្បក់គាត់ថា5ដុំទីអង្គុយឆ្ងក់លើហើយយើងអង្គុយមកផ្លិតសោះងើបឡើងមើលគេលេងឡងលេងឡងអត់ស្គាល់អត់ដឹងណាណីអត់ស្គាល់អ្នកជុំវិញអត់ដឹងថាខ្ញុំមានរឿងអីហើយចំនួននោះមានអីមានតែអាភ្លើងឆ្កៀងយើងហ្នឹងមានពូម៉ែតណាទេហ្នឹងចាហើយខ្ញុំមានរឿងអីថានេះកេះថាអត់មានអីទេមិញហ្នឹងដូចជាអត់ស្រួលខ្លួនគេនាំខ្ញុំកុសខ្យល់ឲ្យហ្នឹងតែមុននេះគេកុសមែនកុសខ្យល់ឲ្យតែគេអត់ប្រាប់ថាស្អីទេបាទតោះស្អែកឡើងចេញមកវិញចេញទូកមកវិញបានប្រាប់ថាយកមិញព្រាចូលអាសម័យខ្លួននឹងខ្លាចខ្លាចហីខ្ញុំចូលមកទៅលោកអើយលោកខ្ញុំខ្លាចសម័យខ្លួននឹងខ្លាចដែរតែខ្ញុំឆ្ងល់ថាហេតុអ្វីគាត់ថារឿងដែលខ្ញុំចង់ជំរាបដោយសារថាម៉េចរឿងមនុស្សមិនដែលស្គាល់គ្នាសោះមិនក៏ពេលចូលស្គាល់អញ្ចឹងណាបាទនឹងអញ្ចឹងបានខ្ញុំនឹកឃើញថាប្រហែលជានៅលើផែនដីរបស់យើងនឹងគឺមានវិញ្ញាណអញ្ចឹងមែនហើយប្រហែលជាអញ្ចឹងបានអាចដឹងហើយអ្នកនេះគាត់ថៃនិយាយត្រូវពេលគាត់ទៅសមរភូមិគាត់បានផ្ដាំអញ្ចឹងមែនហ្នឹងហើយរឿងនឹងមួយខ្ញុំចង់សួរបងពីរចំណុចទី1ពាក់ព័ន្ធនឹងពីមុនមកបងធ្លាប់ជឿដែរអត់ទេរឿងហ្នឹងមុនពេលដែលជួបហេតុការណ៍បែបហ្នឹងណាពីមុនមកខ្ញុំ
មានអារម្មណ៍ជឿដែរប៉ុន្តែខ្ញុំមិនដែលទៅនិយាយប្រាប់អ្នកផ្សេងដតីគឺដឹងតែក្នុងចិត្តរបស់ខ្លួនឯងចឹងណាមិនដែលទៅនិយាយប្រាប់ថាមានចេះមិនជឿឬជឿគឺខ្ញុំជឿខ្ញុំជឿថាមានមានខ្មោចមានព្រាបវិសាចចឹងណាបាទប៉ុន្តែខ្ញុំមិនដែលទៅនិយាយអីទេនេះជាទើបតែលើកទី1ដែលខ្ញុំចង់មកបង្ហាញនេះអាភាពដែលខ្ញុំឃើញអញ្ចឹងខ្ញុំទៅតែឆ្ងល់ដែរថាព្រាយកូនព្រាយនៅក្រោមដើមខ្វិតណោះសត្វតព្រាយនៅដើមពោដើមចន្ទរីចន្ទគិរីពូចាដើមចេកដើមអីតែនេះនៅក្រោមដើមខ្វិតអឺចេកមិនមែនថានៅក្រោមខ្វិតគឺគាត់ឲ្យយកទៅដាក់នៅក្រោមដើមខ្វិតនោះត្រង់រឿងព្រាយនៅដើមអីខ្ញុំមិនដឹងទេតែឲ្យយកទៅដាក់ក្រោមដើមខ្វិតនោះប៉ុន្តែនៅក្បែរដើមខ្វិតនោះមានដើមអីផ្សេងឬពូអូមានដូចជានៅនឹងមានស្រះទឹកធំហ៎មានស្រះទឹកដូចថាស្រះទឹកពອດជុំវិញខាងខ្វាត់នៅចេះស្រះមកទួដូចកញ្ចក់អញ្ចឹងគឺស្រះទឹកអញ្ចឹងណាខាងខ្វាត់អញ្ចឹងយើងដើរពីផ្លូវទៅដាក់នឹងហើយជាអាចផាត់ដើមឈើផ្សេងផ្សេងមានធំធំនៅនោះបាទមានប៉ុន្តែឥឡូវគេកាប់ធ្វើសាលាឃុំអឺស្អាតហើយពីព្រោះផៃជាឆ្នាំទៅអញ្ចឹងខ្ញុំទៅដល់កន្លែងដើមនោះដើមអាកន្លែងសាលាឃុំនោះទៅធ្វើប្លង់ដីឲ្យបងគាត់ទិញដីនៅនោះហើយខ្ញុំតំណាលនិយាយថារឿងពេយចូលចេះចេះឈ្មោះហេងអញ្ចឹងចំអនុភូមិនឹងគាត់ថាខ្ញុំនឹងឯងមកដល់ឃើញនេះចូលខ្ញុំអត់ហ៊ានឡើងគាត់អ្នកនិយាយប្រាប់ខ្ញុំបានខ្ញុំស្គាល់គាត់ពេលឆ្នាំទៅមួយខ្ញុំទៅនឹងអឺអ្នកដែលឃើញហេតុការពេលនោះនឹងមកទល់បច្ចុប្បន្នហ្នឹងគាត់នៅទាំងអស់គ្នាតើបងអឺអ្នកដែលចូលរូបទាំងអ្នកចូលរូបទាំងអ្នកដែលឃើញបានន័យថាតាមនេះខ្ញុំឮមិត្តភ័ក្តិខ្ញុំថាគាត់ស្លាប់ទៅណាបាទតែពីរអ្នកទៀតនៅហើយនឹងអ្នកបើកទូកក៏នៅដែរបាទនៅតសពថ្ងៃហ្នឹងបាទអ្នកដែលទៅជាមួយខ្ញុំគឺនៅតសពថ្ងៃហ្នឹងសាច់រឿងពីព្រោះយើងទៅជាមួយគ្នាហ្នឹងហើយរឿងដែលចូលហ្នឹងគឺឃើញទាំងអស់គ្នាបាទគឺមានសក្តិពិតប្រកបហើយរហូតដល់ហើយឆ្នាំទៅខ្ញុំទៅនិយាយហ្នឹងអនុភូមិព្រៃកំគាត់ថានឹងខ្ញុំអ្នកមកគាត់និយាយប្រាប់ខ្ញុំខ្ញុំតំណាលនិយាយកន្លែងសាលាឃុំនោះបាទនឹងឯងនិយាយរឿងព្រៃនឹងបាទអញ្ចឹងមើលសិនជីបងបងពូពូជំនាន់នោះដែលបានដែលមើលឃើញវីដេអូនេះហើយហើយបានដឹងពីហេតុការណ៍ការវិជំនាន់នោះហើយអាចជួយខមមិនអាចសូមជួយខមមិនបញ្ជាក់ផងថាតើអ្វីដែលបងប្រុសគាត់លើកឡើងហ្នឹងវាជាការពិតក្នុងកម្រិតណាហើយមិនពិតក្នុងកម្រិតណាដើម្បីជៀសវាងកុំឲ្យទស្សនិកជនមួយចំនួនគាត់មានការរិះគន់ថាអ្វីដែលបងប្រុសលើកឡើងហ្នឹងវាខ្វះហេតុផលមានហេតុផលឲ្យគ្រប់គ្រាន់អញ្ចឹងបើសិនជាបងបងពូពូក្នុងជំនាន់នោះកាលនោះបានឃើញវីដេអូនេះហើយអាចជួយខមមិនបញ្ជាក់តិចក៏ល្អដែរបាទខ្ញុំមានសំណួរមួយទៀតពាក់ព័ន្ធទៅនឹងមុនពេលដែលក្រោយពេលដែលគេយកកភ្លើងទៅបាញ់ចិត្តបងស្រីហ្នឹងបាញ់ហើយគាត់ងើបមកគាត់មិននិយាយថាម៉េចថាអាចចម្រើនអញ្ចឹងបាទបាទគាត់និយាយថាមានបេមានអីបាញ់មកអត់អត់ត្រូវគាត់ឲ្យត្រូវគេអ្នកផ្សេងរងរបួសណាបាទអាពេលហ្នឹងមានអីហេតុការណ៍ហ្នឹងមានអញ្ចឹងមែនដែរអត់ទេអឺតាមបងហ្នឹងគាត់និយាយថានៅបាត់ដបងគឺមែនគាត់ប្រងអង្គុយអញ្ចឹងណាបាទអង្គុយជុំគ្នាដូចហូបចុកអញ្ចឹងប៉ុន្តែដូចទៅនឹងក្របចេញមកអឺមុនក្របផ្ទុះមកអែបហ្នឹងធ្លាក់អែបហ្នឹងគាត់ដួលទៅណីហើយបានក្រំធ្លាក់ភឹងទៅមានលបោះអ្នកនេះហ្នឹងបានគាត់ជឿអាកន្លែងហ្នឹងហើយខ្ញុំនឹកឃើញថាហើយមនុស្សម្នាយស្គាល់គ្នាហើយនៅហ្នឹងហេតុអីក៏ដឹងរឿងដល់បាត់ដបងបាទ
នឹងហើយបងនឹងរងថ្ងៃគាត់នៅខាងព្រែកជ្រៃនឹងបាទហើយគ្រូសាស្ត្ររបស់គាត់នឹងស្លាប់ហើយគាត់យកគ្រូសាស្ត្រក្រោយបាទនឹងហើយហើយគាត់ចូលវត្តដូចខ្ញុំអញ្ចឹងបងនឹងគាត់នៅខាងព្រែកជ្រៃបាទព្រះជ្រៃត្រូវកើតខែ2វិញអញ្ចឹងបាទអញ្ចឹងសាច់រឿងនេះក៏វាយូរឆ្នាំបាទយូរឆ្នាំតែហើយ293មកទល់ឥឡូវបាទឆ្នាំច្រើនឆ្នាំប៉ុន្តែការនេះដូចថាខ្ញុំចាំខ្លះខ្លះអញ្ចឹងខ្ញុំនិយាយតែរឿងចំណុចដែលចាំនេះអាចំណុចវាមិនចាំហ្នឹងអាហ្នឹងយើងកាត់ខ្លះណាបាទហើយបោកមកមួយទៀតខ្ញុំនឹងនិយាយរឿងមួយទៀតរឿងព្រាយនេះដែរអញ្ចឹងបាទណាបាទគាត់អឺអ៊ំប្រុសគាត់ធ្វើការមួយខ្ញុំនឹងបាទគាត់ប៉លីសដែរថ្ងៃនោះអឺទឹះអឺមិនទេសពតាប្រពន្ធគាត់មកលេងគាត់លេងគាត់នៅប៉ុសខ្ញុំហ្នឹងគឺនៅតែអ៊ំម្នាក់នឹងខ្ញុំហ្នឹងទេតែនៅកន្លែងហ្នឹងនៅយាមប៉ុសហ្នឹងដេកនៅហ្នឹងប៉ុន្តែប៉ុសហ្នឹងគឺជាសាលាឃុំទេសាលាឃុំព្រៃអស័យហ្នឹងគឺធ្វើដូចជា3ខ្នងផ្ទះក្បឿង3ខ្នងដូចផ្លូវចេះតែសាលាឃុំធ្វើបដោយផ្លូវចេះបាទហើយដល់ពេលអញ្ចឹងទៅនៅខាងលិចសាលាឃុំគឺមានដើមស្លែងមួយធំហ៎ហើយជាប៉ិនកង់អតេះគាត់ក៏មកនឹងយីមិនគាត់បកាយគ្នាចុះឡើងច្រឡងលើក្រែហ្នឹងគាត់ឆ្លោះគ្នាប្រហែលម៉ោង10ហ្នឹងខ្ញុំក៏ដើរទៅអ៊ំមានរឿងអីអ៊ំឯងឆ្លោះគ្នាអីស្មានហ្នឹងយ៉ាត់ជាជួនគេដើរទៅលឺអីចឹងណាកុំឲ្យជាជួនលឺយើងត្រីរាជការសារអ៊ំប្រុសចេះមករើរឿងអញថាហើយដល់នេះអ៊ំស្រីគាត់ថាហើយកុំចេះគាត់គវីក្បាលចេះឲ្យសក់គាត់នោះឡើងកត្រឹងអញ្ចឹងណាសក់ឡើងកត្រឹងខ្ញុំថាអីមិនចេះអ៊ំអ៊ំស្រីមិនក៏អញ្ចឹងសល់ដល់ពេលអញ្ចឹងទៅហើយកុំចេះលើសក់គាត់ធូបអញ្ចឹងពីអាអង្គុយលើក្រែដូចខ្ញុំអញ្ចឹងកុំចេះសក់គាត់លោកផ្លាញ់ទៅនៅលើធ្នំចំប៉ោះឡើងលើធ្នំអញ្ចឹងលើសក់ខ្ញុំអត់លោកអង្គុយចឹងលោតទៅមកលោតផ្លាញ់ទៅអាសក់ឡើងតាយទៅអង្គុយនោះកពស់ប្រហែលទៅកពស់បើយើងនិយាយធ្នំវាកពស់ដែរអាធ្នំទៅសនេះអានេះលោតឲ្យលោតទៅអង្គុយទៅអង្គុយលើនោះអត់មានឡើងតាមជាងសិនអត់ទេលោតពីលើក្រែអង្គុយទៅផ្លាញ់ទៅអង្គុយខ្ញុំថាអីមិនចេះអ៊ំអ៊ំអូលុយសក់ខ្ញុំឃើញគាត់ចឹងភ័យហ្មងខ្ញុំខ្លាចលេងសក់ខ្ញុំថាអ៊ំខ្ញុំដើរទៅចិត្តក្រែចឹងបាទប្រាប់ប្តីគាត់អ៊ំលេងមាត់ណាអីអត់ស្រួលទេពូនអ៊ំឯងសង្ស័យព្រាយចូលទេកុំមាត់ណាខ្ញុំថាអ៊ំចុះវិញអ៊ំចុះវិញនាងគាត់ថាហើយកុំចេះអញលោតធាក់ឯងពិបាកកលទៅអូគាត់និយាយអញ្ចឹងណាធម្មតាអញ្ចឹងសារដល់អញ្ចឹងហើយជៀសគាត់ឡាគាត់ទៅជៀសហ្នឹងខ្ញុំដើរចេញគាត់លោតមកទឹងមកលើអានៀបកណ្ដាលហ្នឹងវិញបាទធ្លាក់មកទឹងស្លប់ឡប់សូនខ្ញុំថាអ៊ំពុនស្លប់ហើយនាំវា2អ្នកគាត់មិនលើកដាក់លើក្រែទៅលើកដាក់លើក្រែទៅគាត់ក៏នាំគ្នាសម្រានអីជាមួយប្តីពុនហ្នឹងទៅហើយខ្ញុំនេះចាប់ដើមវាឆ្ងាយដែរធម្មតាអឺសាលាឃុំគាត់សម្រាននៅខាងជើងអញ្ចឹងខ្ញុំនៅចុងខាងត្បូងខ្ញុំអត់ហ៊ាននៅគេងនោះទេខ្ញុំនៅគេងខ្លាចនោះចា៎ខ្លាចខ្ញុំទៅយកខ្នៅយកភួយយកកន្ទែលមកក្រាលអែបដូចក្រែគាត់អញ្ចឹងខ្ញុំក្រាលកណ្ដុងវៀតណាមគាត់ឆ្លងកាត់តាមនឹងគាត់ចើឲ្យប្រេងកាតយកមកចាក់ក្នុងអាដបហើយយើងយកអាចំឆេះមុងយើងអាមុងយើងនេះនោះដោតអញ្ចឹងហើយធ្វើប្រឆេះបាទធ្វើប្រឆេះជាងប៉ុនធំធំជាងមេដៃដុតនៅចុងជើងខ្ញុំចេះ
ហើយខ្ញុំដេកចេះហើយគាត់ពីអ្នកប្តីពុតសំបុកហើយបាទហើយនៅចំអាចុងជើងខ្ញុំនឹងវាមានប្អួយអួយនឹងវាជ្រុកបាត់ហើយនៅសល់តែប្លោះប្លោះប៉ុណ្ណឹងហើយវាចំអាដើមស្លាយហ្នឹងបាទសាខ្ញុំដេកអញ្ចឹងដេកមិនតន់លួនទៅលាវលឿមិនតន់បានស្អីទៅអញ្ចឹងលេងជាប់ដៃអញ្ចឹងឆ្កាំងងាកទៅណារួចសាខ្ញុំក៏លេងទៅឃើញនឹងស្រីដើរចុះពីលើដើមហ្នឹងព្រឺសបល់ដើរមកអញ្ចឹងមកមកឈោមុខខ្ញុំឈោចុងជើងខ្ញុំចឹងអល់ហើយខ្ញុំលោកឲ្យគាត់មកមកគាត់រួចពេលហ្នឹងបងអត់អត់រួចទេអត់រួចប៉ុន្តែនិយាយទៅវិញទៅមកបានមិនយល់សពទេណាអត់យល់សពទេគឺថាបើខ្ញុំទៅប្រាស់អញ្ចឹងទៅដេកអញ្ចឹងយើងមនុស្សយើងអាណាដាក់ទៅសម្រានភ្លាមលក់ភ្លាមអញ្ចឹងគឺដាក់អញ្ចឹងពឹបទៅងាកចុះឡើងឃើញនោះគាត់ថាឃើញដំណើរដើរចុះមកនោះយើងអារម្មណ៍យើងស្លងទៅនោះឃើញនឹកអីមិនគុំមានមនុស្សចុះពីលើដើមស្លាយអញ្ចឹងបាទមិនយើងមានអារម្មណ៍ស្លងអញ្ចឹងគាត់អារម្មណ៍ស្រងគាត់ឃើញចុះមកដល់គ្រប់ខ្ញុំងើបងាកលៃរួចហ្មងបើកភ្នែកអញ្ចឹងអ៊ំអ៊ំពេលហ្នឹងបងក៏មើលអត់រួចតាំងពីមិនទាន់ឃើញឬក៏អេអាពេលដែលប្រឹងមកចុះហ្នឹងខ្ញុំធម្មតាទេអត់ទាន់អីទេសាឃើញចុះពីលើហ្នឹងមកដល់ក្រោមឃើញមនុស្សចុះលើដើមក្រោមរបៀបដូចដើរចូលតាមប្អូនមកខ្ញុំអ៊ំអញ្ចឹងស្រែកហៅគាត់គាត់សម្រានពីអ្នកប្តីពួនគាត់ស្អីខ្ញុំជាប់ដៃអញ្ចឹងរើរួចទេនៅអញ្ចឹងតែភ្នែកយើងបើកទៅឃើញភ្លើងអីធម្មតាឃើញមនុស្សមកឈរពាក់អាវខ្មៅឈរចុងជើងចង្អុលមុខខ្ញុំហ្មងចង្អុលជាមនុស្សប្រុសឬក៏មនុស្សស្រីមនុស្សស្រីមកដល់ចង្អុលខ្ញុំយីឯងនឹងឯងថ្ងៃណាក៏ឲ្យកូនអញភ្ញាក់ណាឯងធ្វើបាបកូនអញរហូតកូនអញអត់បានដេកទេខ្ញុំថាមិនមកហៅហើយឯងខ្ញុំនិយាយចឹងបាទថាមិនហៅហើយហីអញហៅឯងហ្មងនិយាយចឹងអាជាភាសាដែលយើងស្ដាប់ទៅហើយតែថ្ងៃក្រោយទៀតហើយនឹងសវងឲ្យសវងឲ្យបាញ់ហើយតែបាញ់ថ្ងៃក្រោយអញវាយឲ្យបំបាក់កហ្មងណែតែវាយបាញ់លែងបាននៅនឹងឡើយចាយើងនិយាយតទៅតមកគាត់គិតថាសមកខខខ្ញុំថាអ៊ំនិយាយប្រដាអ៊ំអ៊ំហើយបាច់ហៅទេមិនលឺទេបាទនិយាយមកអញ្ចឹងពេលនោះខ្ញុំក៏សួរទៅវិញបាទចូលវាធម្មតាអឺព្រាយនឹងហៅមកសត្វហើយឯងអញ្ចឹងយើងមិនអីចុះហើយឈ្មោះអីបានមកហៅអញសត្វហើយអាយុប៉ុន្មានខ្ញុំមិនសួរទៅវិញបាទអញឈ្មោះខ្មៅហើយខ្ញុំក៏សួរថាចុះស្លាប់ដោយសារអីអឺអញឆ្លងទលារួចក៏និយាយប្រាប់យើងអញ្ចឹងណាបាទប៉ុន្តែឯងចាប់ថ្ងៃហ្នឹងសវងមកពីណាកុំបាញ់និយាយអញ្ចឹងណាខ្ញុំថាខ្ញុំអត់បាញ់ប៉ុន្តែជួយថែអាសាខ្ញុំផងខ្ញុំនិយាយអញ្ចឹងណាជួយថែអាសាការពារកុំឲ្យខ្ញុំខ្លាចអើអត់អីទេអត់អីអញមិនឲ្យឯងខ្លាចទេតែដើមស្លែងហ្នឹងតម៉ោង6ម៉ោង7អាមុខប៉ុកខ្ញុំពេលខ្ញុំមិនទាន់នៅព្យាជន់អត់សូវហ៊ានដើរវាស្ងាត់ហើយសុទ្ធដើមកកីដើមជាទៀលហើយនឹងអាដើមស្លែងហ្នឹងចា៎វាជ្រោណោះសុកមុខកន្លែងហ្នឹងហើយមានផ្លូវចំនួនហ្នឹងផ្លូវលំហ្នឹងតូចហ្នឹងបាទនេះរឿងខ្មោចតៃហោងគាត់ស្រាប់ទាំងសំរាមគាត់ចាញ់បើនិយាយទៅកន្លែងសាលាឃុំហ្នឹងកន្លែងពីដើមមកកន្លែងគេកប់ទាហានចា៎កន្លែងហ្នឹងកប់ទាហានច្រើនហើយដល់ពេលនេះគេមកធ្វើអាកន្លែងហ្នឹងធ្វើ
គេមិនដាច់តើប្រជាជនធ្វើសាលាឃុំហ្នឹងឯងប្រជាជនអត់មានណានៅចឹងកប់នៅចិត្តចិត្តហ្នឹងដល់នឹងសាលាឃុំធ្វើនៅកដាលចឹងណាបាទប៉ុន្តែសម័យហ្នឹងគេបានរុញរុះអីធ្វើសាលារៀនទី8ឯកន្លែងនោះបាទហើយខ្ញុំទៅនៅនោះប្រហែលឆ្នាំគឺអត់ដែលបានគេងផ្ងាទេអត់ហ៊ានតាគេងផ្ងាគឺដឹងស្កតមកបាទរឿងពិតនេះជីវិតរបស់ខ្ញុំគឺដេកនោះដឹងតាស្កតជាប់អញ្ចឹងលោកពូដែរតែងចំណាំខ្លួនឯងថាខ្លួនឯងមាននិស័យអ្វីមួយដើម្បីអាចឲ្យតាដេកផ្ងាមានន័យថាអមនុស្សមកចិត្តពូបានលោកពូដែរយល់សពឃើញថាខ្លួនឯងមានឬក៏មានបជ្រួយមានកញ្ញាអីត្រូវពាក់ព័ន្ធជាមួយនឹងគេហៅថាអមនុស្សហ្នឹងលោកពូខ្ញុំមករឿងកញ្ញារឿងអីពាក់ព័ន្ធខ្ញុំអត់ដឹងមកវាអត់ដឹងខ្លួនឯងគឺធម្មតាតែសាមញ្ញអញ្ចឹងខ្ញុំអត់ដែរប៉ុន្តែអ្វីដែលខ្ញុំជួបប្រទះហើយមិនមែនតែខ្ញុំទេកងកម្លាំងដែលទៅនៅនោះគឺស្កតទាំងអស់គឺអត់មានណាអត់ស្កតទេហ្នឹងហើយក្រៅពីបងអ្នកផ្សេងទៀតដែលជួបហេតុការឃើញរូបរាងពិតប្រកបទេដូចបងដែរអឺមានមួយអាហ្នឹងគាត់ធ្វើបលិសដែរបាទតែគឺសាលាឃុំបែរមុខទៅកើតខាងកើតហ្នឹងគឺមានផ្លូវមានផ្លូវអញ្ចឹងហើយមានតលេតូចតលេតូចមានព្រែកចេះគេធ្វើស្ពានឈើបាទហើយជាម៉ោង5ជាងហ្នឹង5កន្លះម៉ោង6ហ្នឹងល្ងាចហ្នឹងគាត់ហ្នឹងឈរមុខទ្វារហ្នឹងបែរមុខទៅផ្លូវអញ្ចឹងហើយចំហៀងទៅនេះប្រហែលជា50ម៉ែត្រហ្នឹងគាត់យកកញ្ចក់មកសិតបក់សក់សិតសក់អញ្ចឹងមួយឈ្មោះផល្លាហ្នឹងបលិសសិតសក់គាត់ក៏លេចទៅឃើញមនុស្សស្រីអង្គុយសក់អីអញ្ចឹងមើលពីក្រោយឃើញក្តារខ្នងមើលទៅឃើញស្អាតសពដល់ពេលនោះឃើញម្នាក់នោះក្លែកមកអញ្ចឹងចំឈ្មោះផល្លាហ្នឹងអញ្ញុំឡើងស្រស់ឯនេះគេសិតសក់អីមិនកើតគេសិតសក់ឲ្យគេបាញ់ទឹកអប់ដើម្បីទៅញ៉ែស្រីម្នាក់នោះបាទពេលសិតហើយក៏ធ្វើដំណើរទៅដើរទៅដើម្បីទៅចុះឯនោះងាកមកពីរដងអញ្ញុំដាក់ពីរដងហើយបាទសត្វដើរទៅដល់ប្រហែលជា10ម៉ែត្រពីគ្នានឹងប្រហែល10ម៉ែត្រសៃនងងាកមកម្សាទៀតងាកមកម្សាទៀតលេងថ្មិញប៉ុនចោលនងរត់មករត់មកឡើងលើប៉ុស្ទីងកំភ្លើងបាញ់មកបាញ់នឹងរឹងពិតហ្នឹងមិនរឿងនេះបាទពួកនេះវាឡងវាបលាចអត់មានស្គាល់បលិសស្គាល់អត់ទេគុំថាំងខ្លាចកំភ្លើងខ្ញុំជឿថាអត់ខ្លាចហ្មងខ្ញុំជឿថាអ្នកដែលជួបហេតុការដូចនៅក្នុងព្រៃដូចខាងបងហ្នឹងអីចឹងខ្ញុំជឿថាវាជារឿងពិតប្រកបព្រោះពួកអស់ហ្នឹងវាអាស្រ័យតែក្នុងព្រៃអាស្រ័យតែដើមឈើណាបាទអញ្ចឹងខ្ញុំគិតថាខាងកងកម្លាំងដូចបងអញ្ចឹងបើសិនជាយើងដាក់ប៉ុស្តិ៍ដាក់អីនៅតាមព្រៃនៅតាមដើមឈើធំៗហ្នឹងវាអាចនឹងជួបហេតុការណ៍ចឹងដែរបាទហើយខ្ញុំគិតថាបើសិនជាខាងមន្ត្រីរាជការហាងអីចែកលេខដូចជាបងអញ្ចឹងខ្ញុំគិតថាវាជារឿងពិតប្រកបដែរព្រោះយើងអត់មានពេលឯណាយករឿងដែលអត់ពិតមកចែកលេខមកនិយាយទៅពីទៅពីអញ្ចឹងណាអញ្ចឹងបងមានអីបន្តទៀតបាទហើយខ្ញុំនិយាយនៅចំណុចនឹងមួយទៀតបាទថ្ងៃមួយមេឃភ្លៀងប្រហែលម៉ោង10យប់បាទខ្ញុំនៅតែពីអ្នកឯងឈ្មោះឈឿននេះឥឡូវគាត់មិនទាន់ចូលនិវត្តន៍ទេបាទនឹងកម្លាំងដូចគ្នាគាត់សម្រានអញ្ចឹងទៅចិត្តគ្នាជើងមុងចឹងយើងចងមុងចិត្តគ្នាបាទម៉ោង10ហ្នឹងភ្លៀងខ្លាំងភ្លៀងទូខ្វាក់ខ្វាត់សោះគាត់នេះសម្រានលក់ឯងនៅសោះខ្ញុំបាទសម្រានលក់សោះទៅភ្លៀងវាស្ងប់បាទស្ងប់ខ្ញុំឮសលេងឮនៅក្រៅប៉ុស្ហ្នឹងសាលាឃុំក្រៅឮឯងពួកអាប៉លីសនេះវៃដេកអត់មាន
គិតមើលអីមើលឆ្វេងមើលស្ដាំភ្លៀងប៉ុណ្ណឹងហើយមើលអញកាច់មេឃលវៀនឹងដាក់ឯងទម្លាក់នៅកំចណ្ដើមមើលស្រប់តលន់ប្រៅក្រាំងធ្លាក់មកនៅអាមុខបាក់ឬមិនមកបាក់មេឃនឹងធ្លាក់មកនៅមុខអាកំចណ្ដើដែលយើងឡើងលើប៉ុមនោះពេលដែលគូស្ដាប់សំឡេងលឺគេថាគេនឹងមកកាច់មេឃហ្នឹងពូលឺសំឡេងមនុស្សប្រុសឬមនុស្សស្រីលឺសំឡេងមនុស្សប្រុសមនុស្សប្រុសបាទនឹកប្រងថាពួកគេគេងលក់ហើយនៅសល់តែពូមកអាខ្ញុំគេងតែ2នាក់តែម្នាក់ហ្នឹងគាត់គេងលក់ហើយអូចាបាទហើយដល់ពេលអញ្ចឹងលឺថាអានេះដេកអត់មានគិតមើលឆ្វេងមើលស្ដាំនេះនរគ្នាដេកលក់អស់អញធ្វើបាបពួកហ្នឹងមិនអាចកាច់មេឃលវៀនទម្លាក់នៅកំចណ្ដើឲ្យហើយប្របាក់មើលដល់ពេលនោះលន់ទៅប្រៅក្រាំងមុខហ្នឹងខ្ញុំប្រឹងដោះជឿនជឿនជឿនដាស់អញ្ចឹងគាត់ក៏ភ្ញាក់ភ្ញាក់ឡើងហើយចូលធម្មតាខ្ញុំលឺអញ្ចឹងយើងមិនខ្លាចអ្នកឯងមិនអាន2នាក់ខ្ញុំច្បាច់ពិលពីលើទៅអូមេឃលវៀបាក់មែនបាក់នៅអាកម្មចណ្ដើនោះបាទបាទហើយក៏នាំគ្នាគេងទៀតហើយខ្ញុំក៏គេងដែរគេងសັບតាព្រឹមឡើងនាំគ្នាកាប់លុះអស់អានឹងយកទៅដាក់ឆ្ងាយទៅណានឹងក៏អត់មាត់អត់មាត់ស្អែកឡើងធ្វើបាបទៀតអូដូចថាយើងចាញ់ទៅមានការអីចឹងទៅដល់មកវិញមិនកូនហើយម៉ោងមកដល់ពី10អីយប់បានចូលសម្រានអញ្ចឹងបងបាទហ្នឹងហើយដល់ពេលគេងទៅផាយជាម៉ោង8ភ្លឺហ្នឹងខ្ញុំមិនតន់ដូចថាយើងដឹងខ្លួនតែដូចថាធម្មតាយើងនៅវ័យរឿងក្មេងវាស្រឡាញ់ការគេងហ្នឹងណានៅដេកនឹងអត់នៅអាមៀលទៅមៀលមកក្នុងវងម្នាក់ឯងលើក្រែហ្នឹងសល់ឧសំឡេងក្រៅហ្នឹងថ្ងៃហ្នឹងម៉ោង8 7 8ព្រឹកហ្នឹងអីអាប៉លីសនេះវ៉ៃដេកអត់មានក្រោកទោះឮសំឡេងនឹងស្រី2 3នាក់និយាយគ្នាទេពួកប៉លីសអត់ដេកទោះនាំឡើងទៅលើកអាក្រែនឹងទម្លាក់មើលគាត់ខ្ញុំឮអញ្ចឹងហើយជន់ណាជាជន់ណាដឹងឯងដេកក្នុងប៉ុះអញ្ចឹងក្តាមានអីត្រូវមើលឃើញមិនក៏គាត់ដឹងមិនឡើងទៅលើកនឹងទម្លាក់គាត់និយាយនឹងចប់ក៏នឹកឃើញខ្លួនឯងនឹងសពផ្ទៀងក្រែខ្ញុំនឹងបាទធ្លាក់មកខ្ញុំធ្លាក់មកនឹងអានៀបក្តានក្រាំងងើបឡើងគ្មានឃើញមនុស្សទេតែមនុស្សតែខ្ញុំធ្លាក់មកដោយទាំងអាជើងមុខនឹងមកអាហ្នឹងក៏លោកបងយោសពយោសុំពមៀលធ្លាក់ខ្លួនឯងមានយោសពអីបើយើងដឹងខ្លួនអាភ្ញាក់ហើយនឹងភ្ញាក់ហើយតែខ្ញុំនិយាយថាអត់ក្រោកបាទអាចំណុចនឹងខ្ញុំនៅតែឆ្ងល់អញ្ចឹងឆ្ងល់ខ្លួនឯងថាចុះហេតុអីឮសំឡេងមនុស្សស្រីមិនថាឡើងមកច្រានទម្លាក់អញ្ចឹងគូលើកអាក្រែប្រហែលផ្អៀងមកចាហៀងអញ្ចឹងយើងមិនធ្លាក់អៀងអាក្រែស្មានលើកអៀងទៅមិនធ្លាក់ទៅនឹងខ្ញុំថាអីលេងសើចអញ្ចឹងងើបឡើងតាំងឃើញមនុស្សផងខ្ញុំថាជានៅកន្លែងហ្នឹងមានគេថែរក្សាដែរលោកពូខ្ញុំស្មានតែចេះខ្ញុំអត់ដឹងថាមិនដែរកន្លែងហ្នឹងប្រហែលជាអាចមនុស្សបុរាណណារក្សាតែចំណុចហ្នឹងពីក្មេងខ្ញុំធ្លាប់ធ្លាក់ពីលើខែដែរខ្ញុំគិតទៅដល់ចំណុចហ្នឹងខ្ញុំគិតថាក្រែងលោពេលហ្នឹងបងយូសបឲ្យយើងទៅថាឮអាស្របគ្នានឹងការយូសបឲ្យសំឡេងហ្នឹងវាស្របពេលដែលយើងគិតធ្លាក់ពីលើខែខ្ញុំគិតថាអញ្ចឹងតែនេះខ្ញុំភ្ញាក់ហើយបើមួយថាខ្ញុំយូសបតែនេះខ្ញុំភ្ញាក់ហើយម៉ោង8ព្រឹកអីហ្នឹងបាទរឿងអីយើងគេងទៀតបាទហ្នឹងឯងខ្ញុំអាហ្នឹងចំណុចហ្នឹងដែលខ្ញុំចេះតែសង្ស័យហើយរឿងហ្នឹងក៏ខ្ញុំធ្លាប់និយាយប្រាប់អ្នកដែលស្គាល់អញ្ចឹងយើងអង្គុយអញ្ចឹងយើងគេនិយាយរឿងខ្មោចរឿងអីទៅយើងក៏លើកប្រហើបអញ្ចឹងឲ្យគាត់ស្ដាប់ដែរឲ្យជួយពិចារណាអាហ្នឹងហេតុផលចំពោះខ្លួនខ្ញុំផ្ទាល់ឯងបាទអានេះជារឿងពិតបងកន្លែងដែលសំឡេង
ថាកាច់ឲ្យមែកឈើបាក់ហ្នឹងសំឡេងហ្នឹងចេញពីដើមឈើមកឬក៏ចេញនៅមុខបន្ទប់បងសម្រាប់អូសំឡេងហ្នឹងគឺដូចថាយើងគេនៅហ្នឹងយើងឮនៅនឹងក្រៅអានេះសាលាឃុំហ្នឹងនៅក្រៅបន្ទប់ឯងនៅក្រៅហ្មងឮនៅមុខដូចថាផ្ទះឧទាហរណ៍ថាផ្ទះយើងអញ្ចឹងតែឮសំឡេងនៅខាងមុខយើងអត់ដឹងថាមាននេះឮតែឮតែសំឡេងទេបងមួយទៀតដែលសម្រានចិត្តហ្នឹងគាត់ភ្ញាក់ដែរអត់ទេខ្ញុំដាស់ហ្នឹងដាស់ហើយបានក្រោកថាហ៊ីមិញឮសំឡេងថាកាច់មែកលវៀនទម្លាក់មកហ្នឹងមើលជួយមើលគេលូខ្មោចឡងអីចឹងខ្ញុំនិយាយទៅដល់ឃើញមែកហ្នឹងធ្លាក់ហើយក៏ឃើញហើយចុះចាំព្រលឹមឡើងចាំកាប់មែកហ្នឹងអស់ចេញហើយគ្នាក៏ចូលមកគេងធម្មតាទៅហ្នឹងហើយតែនៅពេលដែលលោកពូថាម៉ោង8ព្រឹកហ្នឹងលោកពូធ្លាក់តែម្នាក់ឯងធ្លាក់តែម្នាក់ឯងចុះលោកពូដែលគេងម្នាក់ទៀតជាមួយលោកពូហ្នឹងគាត់ក្រោកតែបាត់ហើយអឺនឹងគាត់ដូចជាពេលក្រោយមកហ្នឹងបែរគាត់អត់នៅទេគាត់នៅតែខ្ញុំទេនៅម្នាក់ឯងទេអូខ្ញុំស្មានតែពីយប់ធ្លាក់មេឃស្រល់ព្រលឹមឡើងមេឃលវាមេឃលវាព្រលឹមឡើងគេមកទាញលពូតម្លាក់ទៀតហ្នឹងស្អែកឡើងបន្តទៀតខ្ញុំនិយាយស្អែកឡើងបន្តទៀតវាបទូនគ្នាបាទអំបើសិនជានៅម្នាក់ឯងគាត់សូវហ៊ានគេងដែរបាទអញ្ចឹងសាច់រឿងបន្តទៀតសាច់រឿងបន្តទៀតខ្ញុំនិយាយកាត់មកដល់ដែលខ្ញុំនៅប៉ុសបាទលវិសរដែលខ្ញុំកាន់ជានាយប៉ុសមុនខ្ញុំចូលនិវត្តន៍អញ្ចឹងសាច់រឿងពីមុនមកហ្នឹងអត់ទាន់ដល់នាយប៉ុសទេបាទនៅមន្ត្រីធម្មតាទេឥឡូវខ្ញុំមកនិយាយរឿងថាខ្ញុំជានាយប៉ុសប៉ុន្តែមុននឹងនិយាយហ្នឹងក៏សូមខន្តីអភ័យទោសដល់បងប្អូនដែលកំពុងទស្សនានឹងនេះជារឿងពិតរបស់ខ្ញុំទេបាទខ្ញុំនិយាយតែមួយរឿងនឹងទៀតដោយសង្ខេបទៅតែបើចង់និយាយទៅវាច្រើនណាស់តែខ្ញុំនិយាយរឿងនឹងមួយធម្មតាយើងនៅប៉ុសតែតែដឹកនាំកម្លាំងកងកម្លាំងចេញល្បាតអញ្ចឹងពេលចេញល្បាតហើយអញ្ចឹងមកដល់ប៉ុសហើយជិះម៉ោងមកដណ្ដប់អីជាងហ្នឹងបាទខ្ញុំគិតថាពួកគាត់ណាដែលមានផ្ទះចិត្តនឹងមានពូនកូនអង្គទៅសម្រានទៅសម្រានផ្ទះចុះទុកនៅនឹងប៉ុន្តែហាមកុំបិទទូរស័ព្ទឲ្យបើកទូរស័ព្ទពេលខ្ញុំទេមានសភាការគឺត្រូវទៅមកបាទខ្ញុំមើលទៅដូចថាជួនកាគាត់ចេញល្បាតអីមកសម្រាប់ស្នាក់នៅប៉ុសហ្នឹងវាដូចថាវាយូរថ្ងៃយើងផ្ដាល់ពេលវេលាឲ្យគាត់ទៅជួបជុំពូនកូនខ្លះចឹងហ្នឹងយើងបែងចែកហ្នឹងតែថ្ងៃហ្នឹងចែកដនគាត់ទៅអស់នៅសល់ខ្ញុំម្នាក់ឯងហ្នឹងមកដល់មកមកតំណប់ជាមចឹងខ្ញុំមិនមុជទឹកមុជទឹកប៉ុសខ្ញុំគឺមានអាងទឹកនៅលើនឹងដើរទៅមុជហើយខ្ញុំធម្មតាយើងនៅម្នាក់ឯងទ្វារប៉ុសយប់ហើយនៅគេយប់ហើយពួកសៅមួយហ្នឹងខ្ញុំក៏ចូលទៅក្នុងបន្ទប់ហ្នឹងពេលដែលខ្ញុំចូលគេងនឹងដឹងយ៉ាងម៉េចខ្ញុំអត់ពាក់អាវទេដូចថាវាក្តៅស្អុះស៊ីអខោខ្លីដេកក្នុងមុងហើយខ្ញុំបើកអាភ្លើងផ្លុំមួយហើយខ្ញុំទៅពួកសៅទៀតអាបន្ទប់ខ្ញុំនឹងពួកសៅសັບតើខ្ញុំក៏ដេកទៅគេងសម្រានលក់មកផាំងលក់មកផាំងហើយយើងគិតទៅប្រមាណថាកន្លះម៉ោងចុះហ្នឹងឯងចុះម៉ោងមកដណ្ដប់កន្លះហើយយើងដេកទៅហើយម៉ោង2:10យប់ហើយយើងគេងអញ្ចឹងម្នាក់ឯងហ្នឹងស្រាប់តែហើយម៉ោងថា2:10ចុះបាទកន្លះម៉ោងចុះយើងម៉ោងមកដណ្ដប់កន្លះហើយមួយទឹកមួយអីហើយម៉ោង2:10កន្លះលឿនសោះខ្ញុំដេកដូចភ្ញាក់កញ្ញាងមកភ្ញាក់យើងដឹងខ្លួនណាភ្ញាក់កញ្ញាងសោះឃើញមនុស្សស្រីនៅអង្គុយចុងជើងខ្ញុំនៅក្រៅមុខណាខ្ញុំដាក់ទាំងហាពីរទៅចេះអង្គុយនៅឯទាំងហាពាក់អាវត្រួយចេញទម្លាក់សក់ដូច
វិញអញ្ចឹងចាអុយចំហៀងចាបើមុខមិនអញ្ចឹងណែអេមុខមុខស្អាតដូចគ្នាហ្នឹងចាហ្នឹងហើយស្អាតអឺអាវត្រួយចេកឲ្យសក់វែងតែមិនអុយមើលខ្ញុំអញ្ចឹងនេះអុយចំហៀងចាចំហៀងអញ្ចឹងខ្ញុំដេកសំឡុកជើងសក់ខ្ញុំញាក់ឡោខ្ញុំមានអារម្មណ៍ខឹងណាមានខឹងហីហើយមកដឹងអីស្មានហ្នឹងអឺដូចថាយើងវាងើបមីងមាំងនោះហើយបាទហ្នឹងហើយហើយមកប៉ណ្ដឹងអីមកហើយមកប៉ណ្ដឹងមិនគោះទ្វារគោះទ្វារចូលតាមណាឆ្លើយមកមកមិនគោះទ្វារបាទហើយខ្ញុំនឹកឃើញថាអញប្រហែលជាខ្ញុំភ្លេចបិទទ្វារបានគេហៅអត់លឺបានគេចូលមកអង្គុយចុងជើងហ្នឹងបាទហើយខ្ញុំថាមិនក៏មិននេះអើចេញទៅក្រៅខ្ញុំមិនដាច់ចេញទៅក្រៅហើយស្រីហើយខ្ញុំនៅម្នាក់ឯងដែរណាចានឹកឃើញគាត់ស្រីកំឡោះដែរគាត់ហ្នឹងមានគូសាយអានេះកាលមេប៉ុនហ្នឹងនៅកំឡោះឬក៏នៅមានគូសាយមានពុនអូអញ្ចឹងលោកពូស្មានតែគេទៅដាក់សំណុំរឿងក្តីបានទៅប្តឹងពីពូចេះនៅកន្លែងប៉ុខ្ញុំជួនកាលស្មានណាក៏មានមនុស្សទៅប្តឹងដែរកើតហេតុជួនកាលអ្នកខ្លះប្តីផឹកស៊ីអីចឹងអាចឆ្លោះគ្នាទៅអញ្ចឹងរត់មកប្តឹងអីគ្មានដឹងថាពេលយប់ពេលម៉ោងណាទេត្រូវឲ្យតែមានរឿងគាត់មកប្តឹងជួនកាលតេទូរស័ព្ទជួនកាលគាត់អត់ទេគាត់មកអញ្ចឹងចាអ្នកមកអង្គុយចុងជើងលពូហ្នឹងពាក់អាវត្រួយចេកហ្នឹងមុខគាត់មានឈាមឬក៏មានអីអត់ពេលឡើងអង្គុយហ្នឹងខ្ញុំកលែកទៅយើងអត់បានមើលមុខគេពីពោះគាត់អង្គុយចំហៀងណាហើយឃើញតែសក់ឯងធ្លាក់ដល់ចង្កេះអញ្ចឹងដឹងថាអាវត្រួយចេកអង្គុយចំហៀងហើយខ្ញុំហ្នឹងហើយយើងមានបានចំហៀងនៅកន្លែងហ្នឹងថែរក្សាលពូអញ្ចឹងណាអូខ្ញុំអត់ដឹងដែរសោះខ្ញុំដេញចេញក្រៅទៅក្រៅចាំខ្ញុំចេញទៅពីពោះយើងនៅខាងក្រៅមិនមានតុមានអីសម្រាប់បាទប្រចាំការសរសេរអីគាត់មានរឿងហេតុអីចឹងណាដល់ពេលនេះដឹងគាត់ចេញមកក្រៅខ្ញុំក៏ងើបឡើងធំដាយើងបញ្ញាពាក់ខោអាវបាទឯកសន្តាននឹងឯកសន្តានអីបើត្រឹមត្រូវប៉ុណ្ណឹងចេញទៅអាចទៅអង្គុយតុកអីសរសេរបានដើម្បីទៅរកសភៅអីបិចសរសេរសួរគាត់បងអាចស្មានថាម៉ោងប្រហែលប្រមាណទេហើយម៉ោង2:10ថ្ងៃ2:10យប់ពេលដែលខ្ញុំចាញ់ពីល្បាតមកហើយម៉ោងមកដណ្ដប់កន្លះហ្នឹងមិនចូលមួយទឹកបាទម៉ោង12យប់ហ្នឹងមិនម៉ោង12ថ្ងៃឬចុះលោកពូគាត់គិតថាជាខ្មោចអីដបងឡាខ្ញុំគិតអត់តន់គិតរឿងខ្មោចទេខ្ញុំតាមមនុស្សទេមកប្តឹងហ្នឹងបានខ្ញុំដេញឲ្យគាត់ទៅក្រៅបន្ទប់ទៅដល់ពេលខ្ញុំពាក់អាវអីហើយនេះសាខ្ញុំដើរចេញមកដល់អាទ្វារបន្ទប់ខ្ញុំនេះចាសោះមកដល់ហ៎វាទពួកសោហើយហើយចូលតាមហើយខ្ញុំថាអីហើយទ្វារទពួកខ្ញុំចាប់ដើមស្លុតទេហើយចាំមិនទពួកសោហើយមិនឲ្យចេញក្រៅមិនចេញទេចាំមិនទពួកសោក្រៅវិញពួកក្នុងហ្នឹងអត់ពេលហ្នឹងបងចង់ថាឲ្យអ្នកដែលចេញទៅហ្នឹងហ្នឹងឯងខ្ញុំថាអីហើយទៅនៅទៅណាចាំមិនទពួកសោក្នុងអញ្ចឹងបាទខ្ញុំចាប់ដើមអារម្មណ៍នៅមិនតន់ថាស្អីទៀតថាមនុស្សថាអីមនុស្សស្អីមកលេងសោចអីពួកសោសេចថាឯងមិនបានទៀតណាបាទពីរអ្នកតតួនោះគេចោតប្រកាន់ហ្នឹងខ្លៃគេចោតប្រកាន់ហ្នឹងសើខ្ញុំថាអីសោមិនក៏ទពួកអញ្ចឹងក្នុងរោមើលមនុស្សមិនអត់ឃើញបាទដល់អត់ឃើញដឹងយ៉ាងម៉េចខ្ញុំក៏បខំខ្ញុំចាប់ដើមបើកភ្លើងទៀតណាបើកពឹបពឹបពឹបពីព្រោះអាកុងតាក់ចុចវានៅចិត្តបន្ទប់ខ្ញុំហ្នឹងចុចបើកភ្លើងបើកប៉ັບចេញទៅក្រៅនេះអត់មានឃើញមនុស្សមើលអាទ្វារប៉ុស្ហ្នឹងមិនទពួកសោទៀតខ្ញុំថាចុញអូមែនមនុស្សទេចាប់ផ្ដើមព្រឺក្បាលប៉ុនចង្អេរហ្មងបាទភ័យហ្មងខ្ញុំ
្រឺនឹងចាំបាច់ពេលដែលព្រឺនឹងគឺខ្ញុំចាប់ផ្ដើមបើកភ្លើងទាំងអស់ខាងមុខខាងក្រមមួយក្រមហ្នឹងបាទបើកអាភ្លើងបន្ទប់ទឹកបើកទាំងអស់អូចឹងមានន័យតែបន្ទប់ហ្នឹងនៅខាងលើទេមែននៅលើទេលើនឹងហ្នឹងឯងពីពោះពោះខ្ញុំអត់ធ្វើផ្ទាល់ដីគឺយើងឡើងលើចាក់ប្លង់សេមួយស្លឹកនៅលើខាងក្រមមានបន្ទប់ដែរខ្ញុំរៀបបន្ទប់អីមានកន្លែងដាំបាយដាំអីសម្រាប់កូនចៅហ្នឹងខ្ញុំទម្លាប់របស់ខ្ញុំគឺព្រលឹមឡើងគឺឡើងដាំបាយឲ្យពួកគាត់ហូបធ្វើម្ហូបធ្វើអីដែលដាស់គាត់ហូបជាមួយគ្នាអញ្ចឹងមកទម្លាប់របស់ខ្ញុំគឺអញ្ចឹងមកមន្ត្រីទាំងអស់ខ្ញុំចាត់ទុកថាជាបងប្អូនកើតចាត់ទុកថាគាត់ជាកូនរបស់យើងខ្ញុំថែរក្សាគាត់ម្ហូបអាហារទាំងថ្ងៃទាំងព្រឹកអីគឺខ្ញុំដាំហូបទាំងអស់ហើយដល់ពេលយើងបងដីរឹងអញ្ចឹងបានមានអមនុស្សមកលពូបានក្បាលលពូបានច្រើនអញ្ចឹងបាទនេះលពូនេះបើសិនជានាងខ្ញុំវិញគ្រាន់តែឃើញចុងជើងនាងខ្ញុំចាប់ដើមភ័យតែម្ដងអូព្រោះគិតថាកតុបដែលយើងគេយើងចាក់សោហើយអញ្ចឹងចូលមកយ៉ាងម៉េចចា៎ហ្នឹងហើយខ្ញុំឆ្ងល់មុនបងគិតថាមនុស្សតាពូចានាងខ្ញុំទៅសោលពូដែលងើបទៅហើយឃើញសោនៅពូហើយនៅខឹងគេទៀតហ្នឹងហើយថាប្រហែលជាគេលេងសោចមកចង់អីសេកអីធ្វើបាបយើងអញ្ចឹងណាថាំងតែតាមខ្ញុំគិតថាគាត់បន់ឲ្យតែមានឱកាសមើលឯណាមេប៉ោះនោះនៅម្នាក់ឯងខ្ញុំលេងម្ដងបាទបែរអញ្ចឹងដឹងបើកូនប៉ោះទៅអស់ហើយនេះជាច្រើនជំនាញផ្ទះចាបាទខ្ញុំអត់ដឹងដែរចង់និយាយថាកូនប៉ោះទៅអស់ហើយនៅតែមេប៉ោះហើយចាំកាលទៀតនឹងចាប់ដើមមកគេអញ្ចឹងយកកំភ្លើងមកដាក់អែបបាទចូលខ្លាចហើយព្រឺហើយគេអត់លក់ទេដឹងយ៉ាងម៉េចទាំងហាល2ហើយប៉ិនតែខ្ញុំកាត់តិចដែរខ្ញុំគិតថាខ្ញុំសង្ស័យតែបងលះដែលសារតែបងស្រីគាត់ជើញមកដែរអត់ទេរឿងលះអាពេងអង្គុយចងជើងហ្នឹងថាដេញគេហ្នឹងខ្ញុំសង្ស័យថានិយាយប្រាប់ប្រពន្ធដែរអត់ទេសង្ស័យថាពេហ្នឹងលះទេឃើញប្រពន្ធហ្នឹងគេថាចាញ់ខ្ញុំរឿងហ្នឹងតោះតែខ្ញុំចូលនិវត្តន៍បានខ្ញុំនិយាយប្រាប់បើប្រពន្ធខ្ញុំគាត់ថ្ងៃអាទិត្យអើថ្ងៃសៅរ៍គាត់ទៅសម្រាប់ពីពោះនៅប៉ុងគេធ្វើសម្រាប់បន្ទប់មេប៉ុស1ឲ្យយើងនៅដាច់ដライអញ្ចឹងបាទអឺពួនខ្ញុំដឹងថាថ្ងៃសៅអីទៅដល់ពេលយប់ថ្ងៃសៅហ្នឹងគឺខ្ញុំចេញល្បាតគាត់នៅម្នាក់ឯងនៅប៉ុងឲ្យគាត់ចាំបើខ្ញុំនិយាយរឿងហ្នឹងដឹងថាប្រពន្ធខ្ញុំខ្លាចលែងហ៊ានអញ្ចឹងអត់ហ៊ាននិយាយទេតើបតែថ្ងៃនេះដែរខ្ញុំនិយាយហើយខ្ញុំនឹងសុំបន្តរឿងមួយទៀតមកបន្តិចទេបាទខ្ញុំមានជំងឺលើសឈាមអញ្ចឹងថ្ងៃមួយសុំបន្តិចសិនខ្ញុំទាន់ទៅដល់ហ្នឹងយើងខ្ញុំចង់ឲ្យបងបញ្ជាក់សង្ខេបថាពេលដែលបងបើកភ្លើងបើកអីអស់ហើយហ្នឹងអត់ឃើញពេលហ្នឹងក្នុងចិត្តបងសន្និដ្ឋានថាម៉េចដែរនៅពេលហ្នឹងខ្ញុំគិតថាអីបែរជាមានខ្មោចលងអញ្ចឹងយើងគិតអត់មានគិតមិនអីទេខ្មោចមកលងហ្នឹងបែរអញ្ចឹងឬមួយជំនាញប៉ុសអីអញ្ចឹងបាទនឹងខ្ញុំក៏គិតអញ្ចឹងដែរហើយខ្ញុំក៏ចូលគេងក្នុងមុំនឹងពេលហ្នឹងបងចេញក្រៅបន្ទប់ហ្នឹងចេញមកដល់បើកភ្លើងចុះទៅក្រមមនុស្សដែររមមើលមនុស្សកាន់កំភ្លើងបដើមរមមើលបាទក៏អត់មានបើតពួកអញ្ចេះវាមិនដែលមនុស្សចេញក្រៅតពួកសោក្នុងមនុស្សចេញក្រៅតពួកសោក្រៅមិនអញ្ចឹងអត់ឃើញអត់ឃើញតែខ្ញុំចេះតែព្រឺខ្ញាក់ឡើងទៅជាក់ដៃចុងជើងហ្នឹងដល់ពេលចូលមកគេងហ្នឹងគេងម្នាក់ឯងទៀតចាប់ដើមពាក់អាវពីរជាន់ហ្នឹងវាដូចជាលងាមកយកអាភួយនឹងក្របទាំងកោអាលទៀតក៏នៅតែខ្លាចមានអារម្មណ៍ខ្លាចប៉ុន្តែខ្ញុំដឹងយ៉ាងម៉េចអាក្នុងខ្លួនគឺខ្លាចប៉ុន្តែបើមានហេតុការណ៍មនុស្សស្លាប់មានអីចឹងគូអត់ដែលធ្វើខ្លាចទេគឺក្លាហានហ្មងជួបអារឿង
មនុស្សដែលឧទាហរណ៍ថាស្លាប់អីយើងទៅពិនិត្យសាកសពអីគឺតាំងចិត្តមកគឺអត់ឲ្យខ្លាចកងកម្លាំងចូលមេប៉ុសខ្លាចអីចុងមន្ត្រីរឿងអីខ្លាចអត់ខ្លាចទេក្នុងឆ្នាំណាដែរបងអឺរឿងនឹងនៅតែនៅក្នុងឆ្នាំ2017 18នេះឥឡូវនឹងបាទរឿងនឹងមុនខ្ញុំចូលនិវត្តន៍ពីពោះប៉ុកនេះធ្វើហើយក្នុងឆ្នាំ2017ហ្នឹងទេហើយដល់ខ្ញុំថាប្រហែលជា18 19អីហ្នឹងអស់ហើយបាទក្នុងកំឡុងហ្នឹង5ឆ្នាំមុនហ្នឹងឯងគៀកហ្នឹងទេហ្នឹងរឿងហ្នឹងតែប៉ុណ្ណឹងតែចឹងរឿងលពូមានវាសាសនេះជារឿងទី1រឿងចុងក្រោយនៅប៉ុកមិញរឿងទី2បាទនេះរឿងប៉ុន្តែរឿងមួយទៀតគាត់ខ្ញុំសុំបញ្ជាក់មកបន្តិចទេអាហ្នឹងរឿងដូចថាប៉ិតហ្នឹងម៉ោង7 8យប់ហ្នឹងអើកូនចៅខ្ញុំមួយឈ្មោះបញ្ញាឥឡូវគាត់នៅរិះសាត់មកផ្លាស់ហ្នឹងគាត់ទៅនៅប៉ុសខ្ញុំគាត់តែងតែអឺមកផ្ទះអញ្ចឹងមកលេងផ្ទះវិលល្ងាចគាត់ត្រឡប់ទៅវិញទៅវិញហ្នឹងគាត់ដូចមានមហូបមានអីកូនចៅរបស់ខ្ញុំគាត់ហូបចុកអីថ្ងៃហ្នឹងក៏ប្រពន្ធខ្ញុំនៅបាទតែហូបចុកនៅក្រុមប៉ុសហ្នឹងសោះដល់ខ្ញុំលើសឈាមគេងអឺនៅខាងក្នុងបន្ទប់ហ្នឹងតែយើងបើកទ្វារមើលមកក្រៅហ្នឹងឃើញច្បាស់ចាស់ហ្នឹងក្រៅតែបន្ទប់ខ្ញុំហ្នឹងហើយលើហ្នឹងគឺយើងអត់បើកភ្លើងទេបើកតែផ្លូវឡើងទេផ្លូវចណ្ដាលហ្នឹងដល់ពេលស្រាប់តែខ្ញុំឃើញកូនចៅខ្ញុំឡើងមកដល់លើប៉ុស្តិ៍ហ្នឹងពេលឡើងមកខ្ញុំឃើញក្មេងខ្មៅមួយដើរពីក្រោយហ្នឹងមកដើរស្រាប់មកស្បក់អឺបញ្ញានឹងចុះទៅក្រោមវិញតែក្មេងនឹងខ្ញុំអត់ឃើញចុះទៅទេបាទខ្ញុំដេកចុះធម្មតាយើងគេងអញ្ចឹងខ្ញុំមើលទៅឃើញច្បាស់ចាស់នឹងឃើញគាត់ដើរអញ្ចឹងពីមុខយើងនឹងគាត់ឡើងពីកម្មដើមតែខ្ញុំឃើញក្មេងមួយតែខ្ញុំនឹកឃើញហ្នឹងប្រហែលជាក្មេងស្រុកហ្នឹងបញ្ញានឹងហៅមកយកអីឲ្យហ្នឹងឯងដល់អញ្ចឹងខ្ញុំអត់ឃើញក្មេងនឹងឯងចុះទៅខ្ញុំគេងមកស្បក់មកពុនខ្ញុំអីចុះនៅក្រមនេះពុនខ្ញុំទៅដែរនៅកម្មវិធីគេក្រមហ្នឹងតែខ្ញុំក៏ចុះទៅសួរញ៉ាបាទអឺមិញក្មេងកូនណាគេដើរមកក្រោយញ៉ាឯងនេះហ៎មេមានណាខ្ញុំឡើងម្នាក់ឯងហីអីចៅតាតាភីទេខ្ញុំនឹកឃើញណាចើណាចៅគាត់២៣នាក់អញ្ចឹងដើមមករើសកំប៉ុងរើសអីចឹងណាក្មេងហ្នឹងក្មេងប្រុសលពូឯងក្មេងប្រុសមើលឃើញខ្មៅពស់ហ្នឹងពាក់ខោអាវធម្មតាដូចយើងឬក៏យ៉ាងម៉េចដែរស្លៀកតខោដូចជាអត់មានអាវហ្នឹងអត់មានអាវស្លៀកខោខ្លីចឹងណាបាទសំបើញ៉ាហេមេមកចឹងហើយខ្ញុំក៏សួរទៀតញ៉ាម៉ៅហ្នឹងមានយករបស់អីមកអត់ពីផ្ទះខ្ញុំទិញនំនិញទិញស្ករក្រពមកអូចាអញ្ញាឯងបែបអត់ដាក់អាហ្នឹងបានគេដើរតាមក្រោយមិញអើខ្ញុំមើលឃើញច្បាស់ចាស់នោះហើយបាននងទៅយកអាដេញអាស្ករក្របយកទៅដាក់អាគេនេះកន្លែងប៉ុងខ្ញុំទិញនេះដាក់នេះចាស្អីសម្រាប់មរិញទងវាយកទៅដាក់ទៅសម្រេចហ្នឹងហៅសម្រេចបាទសម្រេចហ្នឹងក៏លែងឃើញទៅហើយសັບតាអ្នកទាំងអស់គ្នាក៏ហូបបន្តទៀតតែហូបនឹងអ្នកនឹងក្រមដូចជាមានការភ័យពុនខ្ញុំឡើងមកដូចខ្លាចគេលែងលក់មកគាត់ដឹងហេតុការដឹងហេតុការគេលែងលក់មកតែបើគាត់ទៅជាមរិញគង់វាលពូហ្នឹងហ្នឹងឯងអាហ្នឹងគាត់ឲ្យខ្ញុំនិយាយថាអ្វីដែលយើងឃើញជាក់ស្ដែងអញ្ចឹងណាបាទឃើញអ្វីដែលខ្ញុំឃើញគឺខ្ញុំនិយាយអ្វីដែលយើងមិនឃើញយើងអត់និយាយទេបាទហើយនេះជា
ំណុចចុងក្រោយគុំអោយថាកម្មវិធីយើងនិយាយទៅវាចេះតែនេះចាជាចុងក្រោយខ្ញុំដូចជាឮសូត្រលោកពូក៏ដូចជាបងចាប្រាប់ថាលោកពូគាត់អាចដឹងពីអ្នកដែលគាត់ស្លាប់ចាជាពិសេសអ្នកដែលគាត់ស្លាប់ដោយសារតែចាលងទឹកចាយើងរកសាកសពអត់ឃើញលោកពូគ្រាន់តែជាប្រហែលរូបថតទៅលោកពូដូចជាឈ្មោះលោកពូអាចដឹងថាអ្នកបាត់ខ្លួននឹងស្លាប់ឬក៏រស់ពេលនេះលោកពូអូចេះគាត់ណាសាច់រឿងហ្នឹងគាត់ខ្ញុំសូមអភ័យទោសដល់ទស្សនិកជនដែលកំពុងតែទស្សនាក្នុងកម្មវិធីរាត្រីរន្ទត់នេះនេះជាការដកសោតរបស់ខ្ញុំទេណាបាទដែលខ្ញុំពីមុនមកខ្ញុំបានជួបនឹងលោកតាចាស់ម្នាក់គាត់បានប្រាប់ខ្ញុំអញ្ចឹងណាប្រាប់ខ្ញុំតាំងពីខ្ញុំធ្លាប់ទៅនៅខេត្តសិង្ហត្រែងធ្លាប់ទៅនោះហើយគាត់ប្រាប់ក្រោយមកខ្ញុំមិនទាន់បានចូលធ្វើការគាត់បានប្រាប់ចែកគាត់ថាមនុស្សបើយើងចង់ដឹងអានឹងក៏ចង់ដឹងឯងឧទាហរណ៍ថាបុគ្គលម្នាក់ឧទាហរណ៍ថាប្អូនរបស់ខ្ញុំចុះទៅបាត់យើងអត់ដឹងថាគាត់ទៅស្លាប់ឬទៅអីយើងបាត់ច្រើនឆ្នាំដោយទៅប្រហែលនេះដែរតែគាត់ថាសំខាន់ឲ្យមានរុធតមានរុធតនឹងយកមករុធតបានន័យថាបើយើងមានមាសយើងយកដូចជាខ្ញុំចងបោះអញ្ចឹងយើងដាក់រុធតអញ្ចឹងទៅហើយយើងដាក់ចេះពីលើមាសនឹងបើយើងអត់មាសគឺម្ជុលបាទម្ជុលយើងម្ជុលដេណាបាទយើងដាក់អំបោះហើយយើងដាក់រុធតចេះហើយយើងដាក់ពីលើបើសិនជាម្ជុលឬមាសនឹងវាធ្វើដំណើរចេះបដ ாய் ខ្លួនពីក្បាលមកចុងជើងបានន័យថាមនុស្សស្លាប់ហើយបដ ாய் ខ្លួនពីចុងជើងបានន័យតែក្នុងរុធតណាបាទក្នុងរុធតខ្ញុំមានកុំឲ្យថាឲ្យបងប្អូនដឹងនិយាយទៅបងប្អូនថាម្នាក់អញ្ចឹងនិយាយប៉ុន្តែសម្រាប់ខ្លួនខ្ញុំផ្ទាល់ទេខ្ញុំអាចមានជំនឿថាជឿលើអាបញ្ហាហ្នឹង 90% បាទធ្វើរុកថតហ្នឹងយើងអាចសោតអាគុំអីសិនឬក៏អីអត់មានសោតទេអានេះជាការសាមញ្ញឧទាហរណ៍ថាមានបងប្អូនដែលគាត់ចង់ធ្វើតាមខ្ញុំមានណាបាត់ប្រហែលឆ្នាំអីប្រហែលឆ្នាំយករុកថតមកធ្វើតាមខ្ញុំចង់បង្ហាញបន្តិចដើម្បីឲ្យដឹងអញ្ចឹងណាពីវិធីបើសិនជារុធនយើងដាក់អញ្ចឹងតែបើវាកាត់ទៅតឹងចេះមនុស្សអត់ទេបាទអត់ស្លាប់ទេមកជុលហ្នឹងឬក៏មាសមាសហ្នឹងមាសហ្នឹងជៀនក៏បានយកបាទយកបាទអត់ទេបានតែវត្ថុជៀនតូចត្រឹមមួយជីឬ5ហ៊ុនអីបានដូចនេះដាក់មាសហើយនឹងមកជុលដែរបាទពីរហ្នឹងគ្រាន់តែដាក់ពីលើហ្នឹងដឹងតែពូយើងចោលអំបោះចាំមើលខ្ញុំសុំចាចាលោកពូអត់អីទេអញ្ជើញហ្នឹងចានេះមានអំបោះបាទចាគាត់យកមកដើម្បីយើងសាក់មើលទាំងអស់គ្នាចាលោកពូអានឹងទៅតែលើកទី1អានេះខ្ញុំយករូបខ្ញុំផ្ទាល់ណាបាទដាក់កាមេរ៉ាជួយចាប់ឲ្យគៀហ្នឹងហើយអានេះបងប្អូនទូបីថាមិនជឿឬយ៉ាងម៉េចខ្ញុំដាក់យកមកបង្ហាញតែជួនកាលកុំឲ្យថាអ្នកខ្លះមានអីចឹងយើងចង់សាក់មើលទៅមកដៃគៀបាទបាទចេះនេះចង់ញ័រដៃមិនខ្ញុំគ្រូគ្រាអីខ្ញុំអត់ចេះទេប៉ុន្តែខ្ញុំគាត់ថាឲ្យបងប្អូនធ្វើទៅជាបទពិសោធន៍អីចឹងណាប៉ុន្តែប្រឡងទៅបងធ្លាប់ពិសោធន៍ហ្នឹងខ្ញុំធ្លាប់ចឹងបានខ្ញុំយកមើលនិយាយបទពិសោធន៍ចាស់ចងសុំជួយចងឲ្យមានតិចចងមិនក៏បានចងឲ្យតែឲ្យតែវាមានចរន្តវិលចុះវិលឡើងមកបាទហ្នឹងហើយចងឲ្យជាប់ហ្នឹងមានគ្រូមានគ្រាបងតំណាលតិចទៅថាណែលោកតាខាងណាដែលបាទប៉ានេះបានទេបងបាទៗនឹងជប់នេះព
ពីព្រោះកាលនោះខ្ញុំចេះពីលោកតាមួយដែលគាត់ស្គាល់ខ្ញុំអញ្ចឹងណាហើយគាត់ថាបើចង់ដឹងមនុស្សនឹងស្លាប់ស្លាប់យកមាសឬមជ្ឈលនឹងយើងយករូថតឧទាហរណ៍រូថតអញ្ចឹងណាបាទហើយយើងយកមកដាក់ចេះដាក់ពីលើរូថតនឹងទៅដាក់យូរទៅវានឹងធ្វើចលនាបើអានឹងនឹងមនុស្សរស់អញ្ចឹងគឺវាតឹងអញ្ចឹងណាបាទប៉ុន្តែបើសិនជាឧទាហរណ៍ថារូថតនឹងមនុស្សស្លាប់វាចាញ់ជាចេះវាយល់ចេះវិញបដោយពីក្បាលមកជើងអូចាប៉ុន្តែនេះអត់ឈប់ទេបាទយើងដាក់ទៅវាចេះយល់តែមុនត្បូងគឺយើងបតក់អញ្ចឹងទៅដល់ពេលនេះទៅវាដូចមានជំនាញមិនទេខ្ញុំឆ្ងល់ដែរហ្នឹងគឺហើយបើសិនជាមានរូថតអ្នកផ្សេងយកប្រហែលស្លឹកគេយកមកដាក់ស្លាប់នឹងរស់យកមកយើងដាក់មើលទាំងអស់គ្នាអញ្ចឹងសុំម្ដងទៀតបងសុំម្ដងទៀតរូបអ្នកស្លាប់ខ្ញុំមើលអត់ទាន់បាទបាទអាហ្នឹងជាទោះបីជឿមិនជឿអីអាហ្នឹងគាត់ខ្ញុំចង់នេះទេបង្ហាញអីចឹងណាអូអញ្ចឹងបានន័យថាវារត់វារត់មកវាដូចនឹងជំនាញបាទនេះនឹងជំនាញអីចឹងវាទាញចឹងណាឥឡូវខ្ញុំពិសារខ្លួនឯងកុំឲ្យថាបាទបាទនឹងសាក់សាក់លេងសៀកអីខ្ញុំចេះទេសៀករហ័សកម្មបាទហើយដាក់ដៃនឹងតិចហើយដាក់អីគៀកបន្តិចទៅវានឹងសាក់សាក់មើលទាំងអស់គ្នាបាទដាក់អីគៀកតិចដាក់រឿងឡើងលើមតិចឡើងលើមតិចនេះឡើងរូបហ៎បាទឲ្យចំពាក់កដាលទៅចំពាក់កដាលខ្លួនបងដាក់អូនដាក់មកគៀកបន្តិចថែនៅសល់បន្តិចនឹងប៉ុណ្ណឹងមកថ្នាំងដៃពីរូបថតនឹងឲ្យទប់ដៃទៅមកស្បក់ទៅវាធ្វើចលនាទៅនឹងប៉ុណ្ណឹងយកឃើញវាយកវាយូរតែវាមិនមែននេះវាអាចថាត្រឹមមួយនាទីវាធ្វើចលនាឲ្យយើងដឹងមិនខ្ញុំយកឯណាមិនខ្ញុំយកខ្លួនឯងគឺខ្ញុំគាត់ទប់លំនឹងនឹងទប់នឹងគាត់យើងដឹងតាមមួយផ្លែតអញ្ចឹងយើងអាចដឹងទៅអញ្ចឹងមានន័យថាមកជុលឬក៏អញ្ជៀននឹងយកទៅតឹងរូបគឺមនុស្សនឹងនៅរស់បាទតែបើបដោយអូនឹងយកខ្លាំងហើយបាទអឺស្លាប់អានឹងជាប់គាត់ខ្ញុំចែកម្លែកឧទាហរណ៍មានបងប្អូនខ្លះតែគាត់មានកូនចៅអីចឹងណាបាត់អីយើងដកវិសោធន៍មើលទៅទោះបីត្រូវមិនត្រូវកុំខន្តីអភ័យទោសកុំជេរអីនេះរូបនេះបាទនេះរូបខ្ញុំមានណាមានរូបអ្នកស្លាប់ហ៎បាទមានទេមានរូបអ្នកស្លាប់ខ្ញុំចង់ពិសោខ្ញុំចង់ពិសោរូបប៉ាខ្ញុំដែលគាត់ស្លាប់បងនឹងទូរស័ព្ទឯងបានទេបងទូរស័ព្ទអត់ដឹងដែរប៉ុន្តែបើយើងសាក់មើលទៅសាក់ពីព្រោះអានឹងរូបឲ្យដាច់មកអត់មានឲ្យនឹងជាប់គ្នាទេណាតែឥឡូវមើលរូបគាត់តែមួយទេក្រដាសតែទេអញ្ចឹងហ្មងអត់ទេអត់ក្រដាសទេបងអត់បាននឹងអានឹងតែចាំថារូបថតណាអញ្ចឹងខ្ញុំសុខចិត្តចេះថាបងប្អូនដែលកំពុងទស្សនានឹងគាត់បើសិនឧទានអ្នកខ្លាំងមានបាត់កូនបាត់ដីបាត់ឪពុកអីឆ្ងាយយូរឆ្នាំយើងធ្វើអញ្ចឹងហ៎គាត់ថាបើកាលណាមាសឬមជ្ឈលនឹងរត់ទៅតឹងបានមនុស្សនោះហ៎បដោយចេះដឹងឲ្យស្លាប់ប៉ុន្តែគាត់ថាយើងយកជាការកត់សម្គាល់ទៅឲ្យសាកមើលទៅហ្នឹងហ៎អញ្ចឹងចំណុចនេះបើសិនជាទស្សនិកជនចង់សាកខ្លួនឯងអាចសាកបានមានពីរវិធីហើយវិធីទី1អញ្ជៀនបាទអាចទំហំប្រមាណដែរបងនេះ5ហ៊ុនឬមួយជីបាទ5ហ៊ុនឬមួយជីហើយយើងមានអំបោះអញ្ចឹងអំបោះពណ៌សក៏បានពណ៌ខ្មៅពណ៌អីក៏បានហើយសាកធ្វើតេស្តដូចអ្វីដែលបងប្រុសឲ្យខ្ញុំបាទធ្វើតេស្តជូនមិញហ្នឹងអាចដាក់ចម្ងាយហើយនឹងយើងតម្លាក់ខ្សែអញ្ចឹងមកបើសិនជាមជ្ឈលឬក៏ចិញ្ចៀនហ្នឹងវារត់ទៅតឹងរូបថតបាទបានន័យថាមនុស្សហ្នឹងនៅស្លាប់អាហ្នឹងបើសិនជា
អានេះមនុស្សនឹងនៅរស់អាហ្នឹងបើសិនជាបងប្អូនយើងបាត់សាច់ញាតិណាបាត់សាច់ញាតិគាត់ទៅធ្វើការស្រុកឆ្ងាយឬក៏បាត់ដំណឹងសូនឆឹងអីហ្នឹងយើងអាចធ្វើតេស្តតាមរយៈសកម្មភាពនេះបានចឹងបងមានថតគាត់ជួយប្រាប់បងថារូថតគឺតែម្នាក់ទេអត់មានឲ្យជាប់អ្នកដទៃទេបាទបាទតែម្នាក់ទេបាទឧទាហរណ៍ថាលេងគាត់ថតជាមួយអ្នកដទៃយើងចង់រោមនឹងម្នាក់នឹងតោះកាត់ចេញដាក់តែមួយទេខ្ញុំឲ្យវាប្រតិកម្មអីហ្នឹងចឹងចំណុចនេះពិសេសខ្ញុំមកពីមុនមកក៏អត់ដែរដឹងដែរណាហើយការពិសោធន៍របស់ខ្ញុំផ្ទាល់នេះមិនមែនខ្ញុំយកខ្លួនឯងទេបាទពេលយូរបានវាចាប់បាទចលនាខ្ញុំព្យាយាមទប់លំនឹងបណ្ដាលឲ្យខ្ញុំរៀងញ័រប៉ុន្តែអាយកនោះគឺវាយកខ្លួនឯងប៉ុន្តែបើសិនជារូតថតនឹងមនុស្សស្លាប់គឺយកបដោយមកបាទបាទអញ្ចឹងការពិសោធន៍នេះគឺយើងពិសោធន៍មើលឃើញជាក់ស្ដែងប៉ុណ្ណឹងទាំងអស់គ្នាហើយការពិតយ៉ាងណានឹងលោកអ្នកចាំពិសោធន៍ដោយខ្លួនឯងផ្ទាល់ចាស់អញ្ចឹងបងមានតែប៉ុណ្ណឹងទេបាទមានតែប៉ុណ្ណឹងទេបាទអរគុណបាទអរគុណច្រើនហ្នឹងហើយបាទហ្នឹងហើយកម្មវិធីនេះជាកម្មវិធីរាត្រីនឹងថតអីតែខ្ញុំបានចូលមកចែកម្លែកនេះទោះបីជាមិនបានក្បោះក្បាយឬមានការខុសឆ្គងអីសូមខន្តីអភ័យទោសនេះជាបទពិសោធន៍ហើយខ្ញុំចង់បទពិសោធន៍នេះដែលខ្ញុំដឹងខ្ញុំធ្លាប់ចេះនេះខ្ញុំមិនដែលបានបញ្ចេញប្រាប់ណាទើបតែថ្ងៃនេះឲ្យបងប្អូនទូទាំងប្រទេសហ្នឹងគាត់ដឹងគេលោកយកទៅអនុវត្តទៅបានសំប្រកបអីចឹងណាដោយសារយើងកុំឲ្យគាត់ខ្លះទៅគាត់ទៅរកគ្រូចេះចេះចេះគាត់អស់តកាអានឹងយើងចង់ឲ្យគាត់ទោះបីវាមិនបានប្រកាសអីក៏សំខាន់តៃអភ័យទោសដែរជួនកាលមនុស្សយើងអ្នកខ្លះទៅមានធាតអីផ្សេងទៅធ្វើមិនចេញអីឧទាហរណ៍អញ្ចឹងណារកអ្នកផ្សេងមកធ្វើទៅឧទាហរណ៍អ្នកខ្លះមានគ្រូមានអីគេធ្វើមិនចេញយើងសាមញ្ញធ្វើទៅអានឹងតែខ្ញុំធ្លាប់មានបទពិសោធន៍ខ្ញុំធ្លាប់ធ្វើអញ្ចឹងនៅប៉ុស្តិ៍អ្នកឯងបាត់អីអញ្ចឹងស្អីខ្ញុំយកមកសំរុតធំចាស់ទៀតយកមកដាក់អីដាក់ទៅស្អោះឃើញបណ្ដោយខ្ញុំថាម្នាក់ហ្នឹងគាត់ស្លាប់ហើយបាត់ឃើញអាស្បែកជើងនៅអាមាត់ជ្រាំងហ្នឹងសពបាត់មនុស្សនោះអូចា៎បាទដល់ខ្ញុំយករូបថតខ្ញុំថាស្លាប់ហើយសពតប្រហែលជា2ថ្ងៃក្រោយមកអឺ3ថ្ងៃសពនឹងផុសឡើងមែនវានៅខោមផុសមកវាជាប់អាដើមពិលទឹកដែលបាក់ទៅក្នុងទឹកដល់ពេលទឹកស្រកទៅឃើញសពហ្នឹងនៅកលជាប់នៅកលជាប់ហ្នឹងបាទជាប់នឹងយកមកធ្វើបុណ្យហើយសពថ្ងៃ7ថ្ងៃម្នាក់នៅក្បែរច្រាំងប្រឹងដើរទៅដល់ដើរទៅអាកន្លែងគាត់ចុះសោះឃើញប្រងអង្គុយជក់បរិយអូគំរត់ឲ្យមកវិញចង់ផ្កាច់ចុះឃើញសពមកអញ្ចឹងបាននេះជាបទសោតទេហ្នឹងហើយហើយជាការសាកល្បងទៅទូបីជាបានផលបានផលសំខាន់តែពីទុកនេះគាត់ខ្ញុំផ្ដល់ឲ្យទេនឹកឃើញថាខ្ញុំបានពេលវេលាក្នុងការចែកម្លែកនេះខ្ញុំឲ្យបងប្អូនខ្មែរយើងដឹងតទៅពេលខ្ញុំស្លាប់ទៅចែកម្លែកជាសកលណាហ្នឹងចែកម្លែកជាសកលយើងស្លាប់ទៅមានបានបរិញ្ញាទៅប្រាប់ណាទៅប្រាប់ចឹងទៅឲ្យចេះទាំងអស់គ្នាអត់មានគ្រូអត់មានគ្រាទេគាត់ទៅយកអំបោះចងនឹងមាស5ហ៊ុនឬមួយជីឬមួយជុលអាហ្នឹងកាលណាមួយជីវាធ្ងន់ពេកវារឿងយូរបន្តិចណាបើ5ហ៊ុនរឿងស្រាលឆាប់ធ្វើចលនាបើយើងយកអោមួយជុលមកចាដាក់រឹតទៅលឿនទៀតបាទអញ្ចឹងអរគុណណាស់សម្រាប់ការអញ្ជើញចូលរួមបងប្អូនក្នុងកម្មវិធីយើងខ្ញុំបាទបាទនឹងអញ្ចឹងអរគុណច្រើនបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍
ទឹករ៉ែធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ថានភ្លាមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងខ្លោះក្រិចស្បែកស្រពន់រមូលសាច់ដុំចុករសម្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខាំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកកធម្មពលត្រៃភពដែរជាការពៀនអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជា Radical Series Cholesterol សារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពៀនបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងផ្សេងដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាកធម្មពលត្រៃគប់ដៃជះជាសកម្មរំលីកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របានដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់បងបាទចាលោកពូជាកញ្ចក់ក្រៅលោកពូមានពាក្យពេចន៍អ្វីដើម្បីផ្ដាំផ្ញើទៅកាន់ពុកម៉ែបងប្អូនដែលបានទស្សនាកម្មវិធីរាត្រីរន្ធត់នេះផងដែរចាបាទខ្ញុំសូមថ្លែងអំណរគុណដល់កម្មវិធីត្រីរន្ធត់និងសហការីនិងម្ចាស់កម្មវិធីទាំងអស់នឹងដែលបានផ្ដល់ពេលវេលានិងផ្ដល់ឱកាសឲ្យខ្ញុំបញ្ចេញមតិនេះជារឿងពិតពិតដែលខ្ញុំធ្លាប់ជួបប្រទះហើយជាក់ស្ដែងនៃជីវិតរបស់ខ្ញុំនឹងខ្ញុំនឹងយកមកចែកម្លែកដើម្បីឲ្យបងប្អូនបានទស្សនានិងបានស្ដាប់នេះជារឿងពិតប៉ុន្តែមានរឿងច្រើនច្រើនថ្ងៃក្រោយយើងនឹងអាចមកជួបគ្នាទៀតបាទហើយបើសិនជាបងប្អូនដែលមានរឿងចម្លែកចម្លែកប្លែកអីសូមមកកម្មវិធីរាត្រីរន្ធត់នេះបាទនឹងសូមអរគុណដល់លោកចំណោហើយនឹងកញ្ញាវិញបាទសូមជួបពោសូមមកជួបផ្ទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ក្លៀងក្លៀតឡើយបាទសូមអរគុណសូមអរគុណបងសាស្ត្រថ្មីបាទបាទដូច្នេះកម្មវិធីយើងខ្ញុំសូមបញ្ចប់ត្រឹមនេះចុះប្រសិនបើលោកអ្នកមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំងឺផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទចាំមិនតែប៉ុណ្ណោះបើសិនជាពុកម៉ែបងប្អូនត្រូវការផ្សព្វផ្សាយផលិតផលសេវាកម្មនានាអាចអញ្ជើញមកតាក់ទងចាំផេកដៃមិនមានឌីបានផងដែរចា៎កម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាត់សេមជំនោចានាងខ្ញុំនៅណាវិញសូមអរគុណសូមជម្រាបលាត្រីសួស្តី